អាចារ្យទ្រពយើងនិយាយមួយម៉ាត់វាមាន3ធំធំទី1គេនិយាយគេថា resident ជាផ្ទះជាអីសម្រាប់នៅទី2គេនិយាយរឿង commercial សម្រាប់ជាអគារជួលពាណិជ្ជកម្មទី3ឧស្សាហកម្មធ្វើជាឃ្លាំងឬអីចឹងណាបាទដីជារឿងមួយផ្សេងបាទប៉ុន្តែនៅពេលដែលយើងនិយាយរឿងដីវាគឺជាវត្ថុធាតុដើមនៅក្នុងការផលិតអា3មិញផលិតចេញទៅជាអាគារពាណិជ្ជកម្មសម្រាប់ជួលអានេះហៅអាគារពាណិជ្ជកម្មមួយនេះបាទសម្រាប់ជួលពីនេះផលិតទៅជាកន្លែងដែលអាចលក់រាយបានគេហៅជា resident បានបាទ resident ដូចជាធ្វើជាបូរីធ្វើជាអីចឹងទៅបាទធ្វើជាខុនដូធ្វើជាអី resident បាទសម្រាប់ស្នាក់នៅហើយមួយទៀតគឺឧស្សាហកម្មដីនោះអាចធ្វើទៅជាឃ្លាំងជួលទៅជាស្អីទៅបាទទៅជារោងចក្រទៅស្អីទៅបាទអញ្ចឹងនៅពេលដែលយើងវិនិយោគទៅលើដីធ្លីយើងត្រូវពិនិត្យមើលទៅលើមុខងារអនាគតរបស់វាតើតើយើងទិញក្នុងន័យអីទៅតាមតំបន់ទៅតាមអីអញ្ចឹងទៅបាទព្រោះតំបន់ខ្លះវាមានសក្តានុពលសម្រាប់ឧស្សាហកម្មបាទតំបន់រោងចក្រតំបន់ខ្លះវាមានសក្តានុពលសម្រាប់ resident សម្រាប់លំនៅឋានបាទដូចតំបន់ភ្នំពេញថ្មី resident បាទតំបន់យើងនេះសិត resident ក្នុងបាទអញ្ចឹងសួរថាធ្វើម៉េចកុំឲ្យទិញទៅកប់គឺទី1យើងមើលអណ្ដឹងទី2គឺយើងមើលអំពីចម្ងាយឆ្ងាយពីក្រុងប៉ុណ្ណាឆ្ងាយពីអត់កើតទេឆ្ងាយពីដឹងកប់ភីច្រើនយើងមើលទិញម៉េចទៅលបឿនរបស់ក្រុងនោះរីកទៅដល់បាទហើយយើងត្រូវមានផែនការទៀតគឺផែនការផ្ទាល់ខ្លួននៃរាជវត្ថុរបស់យើងហ្នឹងយើងត្រូវយល់ថាដីធ្លីអចលនទ្រព្យគឺជាទ្រព្យគេហៅថាទ្រព្យសកម្មរយៈពេលវែងទ្រព្យរយៈពេលវែងយើងអាចរំពឹងលក់ក្នុងរយៈពេលមួយឆ្នាំមួយខែពីរខែទ្រឹស្ដីនៅក្នុងគណនីគឺតរតែមួយឆ្នាំឡើងទើបអាចលក់បានទ្រឹស្ដីប៉ុន្តែដោយឡែកនៅពេលដែលខ្ញុំវិនិយោគនៅក្នុងវិស័យហ្នឹងខ្ញុំអត់ដែលគិតថាខ្ញុំចង់លក់ក្នុងរយៈពេល2 3ឆ្នាំទេខ្ញុំតែងតែគិតថាខ្ញុំវិនិយោគមួយកន្លែងណាបាទលំហូរសាច់ប្រាក់គឺជាការគ្រប់គ្រងប្រាក់អាជីវកម្មមួយក្រោយពីការទូទាត់ប្រាក់ចូលនិងប្រាក់ចេញហើយខ្ញុំប៉ុណ្ណឹងតើខ្ញុំអាចធ្វើអីបានអញ្ចឹងខ្ញុំបើកគំនិតមួយខ្ញុំថាខ្ញុំសាកល្បងមើលធ្វើការជាមួយគ្នាមើលក្រុមតូចមួយយើងកសាងល្អមើលហើយបើក្រុមហ្នឹងធ្វើបានល្អហើយយើងបរិជ្ញមនុស្សល្អចូលទៀតមកធ្វើមិនទៅបាទបើយើងធ្វើក្រុមល្អតូចនឹងបានជោគជ័យជាមោទនភាពមួយរបស់យើងជាតុនមួយយើងជឿជាក់ថាមនុស្សខ្មែរយើងអាចធ្វើការជាមួយគ្នាបានហើយយើងលេងវិន័យមួយថាបើអ្នកណាមិនល្អត្រូវចាញ់យូរឲ្យអោអញ្ចឹងបាទខ្ញុំធ្វើពេលបច្ចុប្បន្នអញ្ចឹងសួរថាមានអุปសគ្គឯងដល់ថ្ងៃនេះមានអ្នកអោចាញ់ម្នាក់ប៉ុន្តែមនុស្សល្អល្អនៅជុំវិញខ្លួនខ្ញុំច្រើនមែនទែនហើយមនុស្សត្រៀមខ្លួនវិនិយោគច្រើនមែនទែនបាទអញ្ចឹងខ្ញុំបដូរផ្នែកកំណត់មកវិញគឺបើកគេមករស់ស៊ីជាមួយយើងបាទផ្ដល់ឱកាសឲ្យអ្នកដតីអ្នកល្អបានឱកាសច្រើនជាងមុនដាក់ហ៊ុនបានច្រើនជាងមុនផលចំណេញបានច្រើនជាងមុនបាទធ្វើការក៏ឲ្យលុយដែរបាទអ្នកមិនសូវល្អឲ្យដាក់ហ៊ុនដែរអានេះក៏មិនសូវល្អណាអត់ឲ្យធ្វើការអត់បានដើមទឹកអត់បានលុយថែមអត់បានចំណូលបាទបើអ្នកមិនល្អមែនទែនអត់ឲ្យទៅដាក់ហ៊ុនគឺឲ្យគាត់ចេញឃើញទេបាទអញ្ចឹងឆ្លងកាត់បទពិសោធន៍កន្លងមកនេះគឺថាតើតើយើងល្អទៅយើងអាចរកមនុស្សល្អមកធ្វើការរកស៊ីជាមួយយើងបានល្អហើយយើងចេះតែពង្រីកជាមួយមនុស្សល្អល្អបានច្រើន
អញ្ចឹងបើធ្វើដូច្នេះគ្រប់តែគ្នាទៅមនុស្សដែលមិនល្អគាត់ត្រូវតែខំកែខ្លួនឯងមិនអញ្ចឹងហ៎បាទអញ្ចឹងសង្គមយើងកាន់តែប្រសើរបាទអញ្ចឹងយើងត្រូវកសាងអាជីវកម្មរបស់យើងរៀបចំខ្លួនយើងដើម្បីឈ្មោះទៅរកធ្វើម៉េចកសាងសង្គមមួយដែលល្អបាទអូខេឥឡូវត្រឡប់ទៅលើរឿងលំហូរសាច់ប្រាក់វិញម្ដងធ្វើម៉េចដើម្បីអ្វីទៅជាលំហូរសាច់ប្រាក់បាទលំហូរសាច់ប្រាក់គឺជាការគ្រប់គ្រងប្រាក់អាជីវកម្មមួយក្រោយពីការទូទាត់ប្រាក់ចូលនិងប្រាក់ចេញនិយាយសាមញ្ញងាយយល់បាទអញ្ចឹងយើងធ្វើម៉េចកុំឲ្យលំហូរនឹងវាស្ទះកុំឲ្យអាចូលនឹងវាតិចចេញជាងអាចេញការពិតគឺអាចូលត្រូវច្រើនជាងចេញបាទដូចខ្ញុំមកថ្ងៃលំហូរសាច់ប្រាក់របស់ខ្ញុំមែនតើទៅមិនដល់ 30% នៃចង់និយាយថាប្រាក់ចេញមិនដល់ 30% នៃប្រាក់ចូលទេបាទអញ្ចឹងខ្ញុំ comfortable មែនតើបាទអារឿងដែលអាចកើតឡើងរឿងដែលយើងអាចលក់លែងសូវដាច់គម្រោងបើកថ្មីអត់សូវជោគជ័យគឺជារឿងយើងត្រូវត្រៀមទុកបាទអញ្ចឹងបើលំហូរសាច់ប្រាក់ចូលមកយើងវាដល់3ដងនៃលំហូរសាច់ប្រាក់ចេញហើយ project គម្រោងថ្មីថ្មីរបស់យើងការវិនិយោគថ្មីរបស់យើងហ្នឹងវាបរាជ័យឧទាហរណ៍អត់ដូចបំណងរបស់យើងដេកលក់ស្រួលទេខ្ញុំនៅដេកលក់ស្រួលពីព្រោះខ្ញុំអត់មានទៅពាក់គេប្របាក់ណាបាទលុយដែលខ្ញុំសងគេតែ 30% នៃលំហូរសាច់ប្រាក់ខ្ញុំហ្នឹងរឿងអីខ្ញុំត្រូវបារម្ភបាទយើងត្រៀមខ្លួនទុកឲ្យហើយដល់ថ្ងៃនេះអ្នកមួយចំនួនគាត់កំពុងតែដេកគិតបារម្ភច្រើនចំណែកឯខ្ញុំគឺខ្ញុំសប្បាយចិត្តខ្ញុំគិតថាខ្ញុំមិនមែនបន់ឲ្យមានវិបត្តិទេតែបើវិបត្តិកើតឡើងខ្ញុំអាចចាប់យកឱកាសថ្មីបានតើណាបកកើតសំអាងឲ្យហើយកុំចាំទៅដល់ពេលយើងឆ្លក់ទឹកបន្តចាប់ដើមអូបោកបោយដៃហៅគេឲ្យគេដឹងថាគេគឺជាដៃគូរបស់យើងជាវាលំបាកវិបត្តិលំហូរសាច់ប្រាក់ទី1ញែកឲ្យដាច់រវាងហិរញ្ញវត្ថុគ្រួសារនិងហិរញ្ញវត្ថុអាជីវកម្មកុំលាយគ្នាបងប្អូនយើងខ្លះរស់ស៊ីមកលូអូមជីស្នាមទាំងនោះណាបាទដកចាយនឹងផងបងថ្លៃសាលាកូនផងបាទដល់ពេលអញ្ចឹងវល់បាទវល់អត់ដឹងជំពាក់គេប្រមាណជាក់ស្ដែងអត់ដឹងថាគេជំពាក់យើងមកដល់ជាក់ស្ដែងអត់ដឹងថាស្អីដែលត្រូវចំណាយក្នុងគ្រួសារបាទជួនកាលទៅនឹកឃើញចុងឆ្នាំទៅលេងនៅបរទេសអស់ 15,000 ទៅរອບឧទាហរណ៍បាទអញ្ចឹងបើយើងមានខ្ទង់យើងទាំងអស់ញែកឲ្យដាច់ណាខ្ទង់លើដល់លេងចុងឆ្នាំខ្ទង់ថ្លៃសាលាកូនបាទខ្ទង់ចាយប្រចាំខែក្នុងគ្រួសារណោះហើយដល់ពេលអាជីវកម្មយើងច្បាស់ថាអាជីវកម្មបាទញែកឲ្យដាច់បាទគម្រោងដល់គម្រោងលុយខ្ចីគេមកធ្វើគម្រោងដឹងថាយើងត្រូវសងគេបាទអញ្ចឹងញែកចំណាយដាច់មួយទៀតត្រូវត្រួតពិនិត្យឲ្យបានញឹកញាប់បាទត្រួតពិនិត្យលំហូរសាច់ប្រាក់ហ្នឹងគឺប្រចាំខែត្រីមាសអីគឺឲ្យធ្វើម៉េចឲ្យបានញឹកញាប់បើអន់បំផុតឲ្យលំហូរសាច់ប្រាក់ហ្នឹងហូរចូលធំជាងហូរចេញមានន័យថាដកគ្នាទៅធំជាងសូន្យបាទប៉ុន្តែបើល្អដូចខ្ញុំធ្វើដកទៅគឺនៅច្រើនមែនទែនបាទអញ្ចឹងខ្ញុំអាចមានឱកាសវិនិយោគច្រើនបើកើតសំអាងឲ្យហើយកុំចាំទៅដល់ពេលយើងឆ្លក់ទឹកបន្តចាប់ដើមអូបោកបោយដៃហៅគេឲ្យគេដឹងថាគេគឺជាដៃគូរបស់យើងគេអាចមានលុយឲ្យយើងខ្ចីនៅពេលដែលយើងត្រូវការដូចខ្ញុំមកថ្ងៃនេះបងប្អូនឯងក៏ដោយគាត់ចេះសួរពេលខ្លះគាត់ថាចុះត្រូវការលុយទៀតឥឡូវគាត់ដឹងយកលុយទៅណា
ចឹងណាបាទពីពួកគេបានការប្រាក់ពីយើងយើងធ្លាប់ជួយគេបាទលុយគេអត់ប្រើវាខាតយល់ទេបាទអញ្ចឹងយើងបង្កើតបឹងទន្លេសាបដើម្បីស្រូបទឹកទន្លេមេគង្គនៅពេលដែលទឹកទន្លេមេគង្គឡើងមានន័យថាបង្កើតជំរឿននៃកម្ចីដែលតាមដែលយើងអាចធ្វើបានរឿងរស់ដោយមិនចាំបាច់រកខ្ញុំដូចជាមិនសូវភ័យអ្វីដែលខ្ញុំភ័យបំផុតខ្ញុំឈប់រកហើយតើខ្ញុំនៅចង់រស់ទៀតអត់ខ្ញុំយល់ថាជីវិតខ្ញុំមានន័យដោយសារខ្ញុំមានលទ្ធភាពមកចែកចម្លែកចំណេះដឹងបាទខ្ញុំមានលទ្ធភាពអង្គុយនៅតុកាហ្វេដោយមិនចាំបាច់ខ្វល់ខ្វាយម៉ោងការងារបាទក្រៅពីនឹងចេញពីនឹងខ្ញុំបាយហើយខ្ញុំទៅប្រជុំមួយទៀតជាការងារស្ម័គ្រចិត្តរបស់ខ្ញុំបាទអញ្ចឹងជីវិតមានន័យហើយរីករាយធ្វើម៉េចនេះរស់នៅតែគោលបំណងគោលបំណងជួយគេគោលបំណងធ្វើគ្រួសារយើងរឹងមាំគោលបំណងឲ្យសមត្ថភាពយើងនឹងកាន់តែប្រសើរគោលបំណងអាជីវកម្មយើងនឹងកាន់តែរីកធំធាត់បើបងប្អូនមានឱកាសគិតវិជ្ជមានគោលបំណងទាំងអស់ហ្នឹងគឺយើងអត់មានអារម្មណ៍ថាថេលថោលទៅណាទៅណីទេយើងមានអារម្មណ៍ថាជីវិតយើងមានបេសកកម្មមានការងារដែលត្រូវធ្វើមានអ្វីដែលត្រូវបំពេញបាទអញ្ចឹងជីវិតចាប់ដើមមានន័យមនុស្សជាច្រើននៅសហគមន៍អឺរ៉ុបនៅអាមេរិកអីហ្នឹងដែលគេមានលទ្ធភាពគេចូលនិវត្តន៍ពេលចូលនិវត្តន៍អ្នកខ្លះមានអារម្មណ៍ថាជីវិតអត់ន័យធ្លាប់ធ្វើការគេមានប្រយោជន៍ធ្លាប់ជួយគេធ្លាប់ធ្វើក្រុមហ៊ុនរីចម្រើនដល់ពេលឈប់ធ្វើគឺជីវិតអត់ន័យអបសុកដល់ទៅណាបាទមានអារម្មណ៍ថាខ្លួនខ្លាយទៅជាមនុស្សលែងបានការក្នុងសង្គមនៅកូរ៉េនៅជប៉ុនសម្រាប់ខ្លួនប្រយ័ត្នណាបាទប្រយ័ត្នអញ្ចឹងធ្វើមនុស្សគិតឡើងហ្នឹងទៀតគិតទៀតខ្ញុំពីមុនខ្ញុំនិយាយថារឿងរស់ដោយមិនចាំបាច់រកខ្ញុំដូចជាមិនសូវភ័យអ្វីដែលខ្ញុំភ័យបំផុតខ្ញុំឈប់រកហើយតើខ្ញុំនៅចង់រស់ទៀតអត់កាលតែយើងនៅក្មេងនៅចង់បានលុយយើងប្រឹងដើម្បីលុយមិនចឹងប៉ុន្តែដល់ពេលយើងមានលុយច្រើនសួរថាធ្វើអីឲ្យមានន័យធ្វើឲ្យមានន័យដូចបងមាន charity ក្រុម charity អញ្ចឹងណាជាផាកជាផ្នែកមួយនៃបេសកកម្មនៃជីវិតរបស់យើងខ្ញុំចែកកង់នៅកំពង់ស្ពឺកំពង់ធំគឺ4-500កង់នៅចុងខែនេះធ្វើយើងមានន័យទៅជួបក្មេងៗនៅអត់ហ្នឹងយើងសំភារគាត់គាត់សប្បាយចិត្តគាត់អីយើងក៏សប្បាយចិត្តដែរយល់ថាយើងនៅមានប្រយោជន៍សម្រាប់សង្គមបាទអញ្ចឹងមួយទៀតមានគោលងងល្អប៉ុន្តែរាងកាយសុខភាពសូវល្អក៏អត់កើតដែរអត់សប្បាយចិត្តទេឈឺហងៃលុយគឺជាមធ្យោបាយនៃជីវិតជួយឲ្យយើងបំពេញបេសកកម្មជួយឲ្យយើងបំពេញគោលងងរបស់ខ្លួនពេលវេលាអ្នកមានលុយខ្វះពេលក៏យ៉ាប់ដែរបាទខ្ញុំពេលបច្ចុប្បន្នគឺខ្ញុំលុយខ្ញុំមានល្មមប៉ុន្តែពេលខ្ញុំមានច្រើនមានពេលបរិច្ចាគពេលវេលាទៅជួយគេមានពេលជិះកង់ខ្លួនឯងមានពេលទៅរៀនសូត្រខ្ញុំរៀនតទៀតបាទរៀនគេមានប្រជុំនៅគណៈកម្មការមូលបត្ររឿងផ្សារហ៊ុនរឿងអីនោះខ្ញុំទៅបាទកូនសិស្សខ្ញុំជួនកាលគាត់មកធ្វើគ្រូខ្ញុំវិញគាត់បរៀននៅផ្សារហ៊ុនបាទខ្ញុំមានពេលវេលាបងកុំគិតថានេះបងរៀនមកអត់អីទេរៀនកាន់តែច្រើនកាន់ល្អបាទប៉ុន្តែកុំយករៀនគេអាជីពផ្លិចរោសៀនណា
បាទរៀនជាអាជីពផ្លិចរោស៊ីផ្លិចមើលក្រុមហ៊ុនរឹងមាំផ្លិចមើលមុខរបរខ្លាំងបាទបាទរៀនដើម្បីរៀនមិនមែនរៀនដើម្បីរកបាទរៀនដើម្បីរកដើម្បីបង្កើនភាពរីករាយក្នុងជីវិតបាទរៀនដើម្បីរកបាទមានលុយបាទនេះលុយមានលបងមុំបាទមានប្រមាណហ្នឹងគឺអ្នកណាថាអត់លុយក៏សប្បាយអ្នកណាថាអត់លុយមានសេចក្តីសុខយកលុយមកឲ្យខ្ញុំមកអស់ចាំមើលសុខអត់បាទលុយចាំបាច់ត្រូវការប៉ុន្តែមិនមែនរស់នៅដើម្បីលុយមិនមែនទាសកលបងលុយលុយគឺជាមធ្យោបាយនៃជីវិតជួយឲ្យយើងបំពេញបេសកកម្មជួយឲ្យយើងបំពេញគោលដៅរបស់ខ្លួនយកលុយប្រើក្នុងសង្គមឲ្យមានប្រយោជន៍បាទតើយើងជាមនុស្សមានប្រយោជន៍បើយកលុយដើម្បីបំពន់អាគេឈ្មោះយើងបំពន់អាភិបខ្លាំងរបស់យើងគឺជាលុយដែលអត់ប្រយោជន៍បាទខាតបងប្អូនអស់មួយនោះដែលចេញពីច្រាំងសមុទ្រនឹងឆាយហើយមានប្រជាពលរដ្ឋរស់នៅច្រើនអ្នកណាច្រើនម៉ឺនអ្នកណាអញ្ចឹងក្រុមហ៊ុន A និង B ហ្នឹងក៏បានប្រើបាត់ចាត់តាំងខាងទីផ្សារណាដើម្បីទៅសិក្សាលើកោះហ្នឹងតើមានទីផ្សារអត់អញ្ចឹងបុគ្គលិកទីផ្សាររបស់ក្រុមហ៊ុន A និង B បានធ្វើដំណើរជាមួយគ្នាទៅកោះហ្នឹងដល់ពេលទៅដល់កោះហ្នឹងសឹកឃើញមនុស្សរាប់ម៉ឺនអ្នកនៅកោះហ្នឹងមនុស្សរាប់ម៉ឺនអ្នកប៉ុន្តែវាជារឿងចម្លែកនៅលើកោះហ្នឹងគ្មានប្រជាពលរដ្ឋណាម្នាក់ពាក់ទំនាប់ជើងនរណានរណាក៏ដើរជើងទទេទាំងអស់ដើរជើងទទេទាំងអស់បាទដល់ទៅពេលត្រឡប់មកវិញបុគ្គលិកទីផ្សារក្រុមហ៊ុន A បានរាយការណ៍ឲ្យមេថានៅលើកោះនោះគ្មានទីផ្សារទេព្រោះនរណានរណាក៏គេមិនពាក់ត្រនាប់ជើងដែរណាបាទដល់ក្រុមហ៊ុន B បានរាយការណ៍ទៅឲ្យមេថានៅទីផ្សារនោះអសុបទៅនៅលើកោះនោះមានទីផ្សារធំណាស់ព្រោះនៅទីនោះប្រជាពលរដ្ឋទូទៅអត់មានត្រនាប់ជើងពាក់ទេឃើញទេសំណួរសួរថាហេតុអីបានតែមើលឃើញផ្សេងគ្នាហើយការគិតសំដៅមើលឃើញដូចគ្នាហើយការគិតផ្សេងគ្នាហេតុអីមួយគិតដោយវិជ្ជមានមួយគិតដោយអវិជ្ជមានណាមនុស្សដែលគិតអវិជ្ជមានមានមនុស្សមើលឃើញរយៈពេលខ្លីមើលឃើញភ្លាមភ្លាមតែអត់គិតទៅរយៈពេលវែងណាបុគ្គលទីផ្សាររបស់ក្រុមហ៊ុន A ក៏គិតរយៈពេលខ្លីគាត់គិតតែមុខតែដល់ពេលបុគ្គលទីផ្សារក្រុមហ៊ុន B គាត់គិតរយៈពេលវែងគាត់ថាដោយសារពួកហ្នឹងគាត់មិនទាន់មានការយល់ដឹងអំពីការពាក់ទំនប់ជើងអត្ថប្រយោជន៍នៃការពាក់ទំនប់ជើងអញ្ចឹងបានគេអត់ទាន់មានទំនប់ជើងពាក់ឃើញទេអញ្ចឹងពិតជាមានទីផ្សារធំមែនពេលណាដែលគេទៅបង្រៀនពួកគាត់ឲ្យយល់ពីអត្ថប្រយោជន៍នៃការពាក់ទំនប់ជើងមិនចាឃើញទេនេះជារឿងនីតិទី1ទី2មានអ្នកជិតខាងគ្នាពីដំបូងផ្ទះមួយនោះគាត់លក់ត្នោបជើងសុទ្ធតែត្នោបជើងទៅផ្ទះមួយទៀតលក់ចាប់ហួយបាទលក់ចាប់ហួយហើយលើហ្នឹងទៅពីតែហ្នឹងដល់ថ្ងៃមួយសុទ្ធតែប្តីចេញទៅធ្វើការទៅដល់ផ្ទះឃើញប្រពន្ធហ្នឹងអ្នកជិតខាងពងតែឆ្លោះគ្នាពងតែឆ្លោះជឿបច្ចោគ្នាប្រពន្ធប្តីមកដល់ឃើញបែបហ្នឹង
ក៏ចាប់ដើមណែដាក់ដៃលើស្មាប្រពន្ធហើយក៏អោសប្រពន្ធចូលទៅផ្ទះពេលនាំប្រពន្ធដល់ផ្ទះហើយដាក់ទឹកឲ្យប្រពន្ធហូបឲ្យហើយប្រពន្ធពុំខឹងណាពេលហ្នឹងចាំឲ្យប្រពន្ធហូបដើម្បីត្រជាក់ចិត្តតិចហើយបានប្រពន្ធហូបទឹកឲ្យត្រជាក់ចិត្តហើយប្តីចាប់ដើមសួរថាអូនអឺឆ្លុះរឿងអីប្រពន្ធនិយាយថាបងឯងគិតមើលពីដើមមកតំណប់ជើងតែយើងឯងលក់គាត់លក់ចាក់ហួយឯងឥឡូវគាត់មកឃើញយើងលក់តំណប់យើងដាច់ឥឡូវគាត់លក់ដែរឥឡូវធ្វើឲ្យម៉ូយើងបែកទៅអត់ឃើញបាទប្រពន្ធក៏គិតបែបអវិជ្ជមានដល់ប្តីក៏គិតបែបវិជ្ជមានគាត់ថាគាត់ក៏សួរប្រពន្ធវិញអូនជាថ្ងៃមុនអូនឯងធ្លាប់ទៅទិញចង្ហាល់មួយបងណាខ្ញុំទៅតាថ្ងៃមុនហើយបងដូចភ្លេចកែទៅទិញនៅណាទៅប៉ុណ្ណឹងទិញវត្តកោះដៃថាបើជួបអូនឯងឃើញមើលលក់កន្លែងវត្តកោះលក់តែមកផ្ទះឬលក់ច្រើនផ្ទះអូច្រើនណាស់ជាប់គ្នាលោករដឹកហ្នឹងអញ្ចឹងល្អហើយអូនឯងគិតមើលអូនឯងលក់ទ្រព្យយើងតែឯងគេស្អលក់ផ្សេងផ្សេងយើងលក់អត់សិតដាច់ទេអូនតែបើសិនទៅគេលក់ដូចយើងដែរឲ្យច្រើនតែច្រើនអាទេវជនគេមានជម្រើសគេនឹងមកយើងច្រើនហើយដូចម្ដងវត្តកោះអញ្ចឹងហ៎ប្តីគិតអាគិតវិជ្ជមានពយល់ប្រពន្ធតែប៉ុណ្ណឹងប្រពន្ធយល់វាលែងមានរឿងមួយគ្នាបាទឃើញទេបាទមានរឿងច្រើនណាស់ណាដែលយើងគិតវិជ្ជមានឲ្យបានច្រើនរណារណាគេដាក់ចោលទេដល់អាពោះវាលូនលូនហ្នឹងវាប៉ះរណាដល់ប៉ះឈឺវាអត់ទៅមុខទៀតវាមករករឿងរណាម្ដងវាចាប់ដំរុំរណាដែររឿងនេះឯងធ្វើអញឈឺធ្វើអញដាច់វាខឹងម្ដងរុំហ្មងដល់រុំក៏ដល់ឈឺខំទៀតខំខាន់ផងហ្នឹងហូរឈាមបែកឈាមរហូតដល់ពោះងាប់ទៅហ្នឹងទៅមនុស្សយើងក៏ដូចគ្នាដែរបើយើងគិតតែរឿងបង្កទំនាស់ពេកយើងគ្មានសេចក្តីសុខក្នុងខ្លួនហើយយើងមិនអាចរកស៊ីធំតុំបានទេអញ្ចឹងបានណាពាក្យមួយថាម៉េចអ្នកដែលរកស៊ីទៅចិត្តធ្ងន់មែនទេរកចិត្តធ្ងន់ហើយយើងភ្លេចអស់ទៅអ្នករកស៊ីហើយបើចិត្តស្រាលទៅអតិជនទៅដល់គេថាឲ្យតិចខំមិនបាត់អតិជនយើងឃើញហាងខ្លះអតិជនទៅដល់ចង្ងេញចង្ងាំងមិនស្អីទេហើយបើយើងចង់ចង្ងេញចង្ងាំងដោយអតិជនដែរតែវារួចណាអញ្ចឹងយើងត្រូវយល់កាលណាអតិជនទៅចង្ងេញចង្ងាំងយើងថាខ្វះអីមួយយ៉ាងណាយើងអាណិតគាត់ទៅកុំតគាត់ចិត្តឲ្យធ្ងន់បន្តិចណាហ្នឹងយើងបានយើងរកស៊ីបានមានចម្រៀងមួយនៅមុខអញនិយាយដើមគេនៅមុខគេនិយាយដើមអញហ៎បងប្អូនទៅចាំថ្ងៃណាមួយអ្នកណានិយាយដើមតរតីមកនិយាយប្រាប់យើងជៀសមិនផុតនឹងយករឿងយើងតែនិយាយប្រាប់តរតីទេមែនអត់ព្រោះនោះវាធ្លាប់វាសមវាថាហ្នឹងជាអំពើល្អតាមមើលណាបាទអូខេអឺលោកគ្រូអោមសេងបារាគាត់បានសរសេរនៅក្នុង Facebook គាត់មួយហើយខ្ញុំស្រង់មកគាត់ថាមានផែនទីមិនមើលមានក្បួនមិនប្រើមានផែនការមិនអនុវត្តមានអ្នកដឹកនាំមិនដើរតាមដើរតាមពីណាឡើយបើសិនក្នុងនាមយើងជាបុគ្គលិកហើយបើសិនយើងមិនដើរតាមមេយើងដើរតាមណាមេអ្នកធ្វើផែនការយើងអនុវត្តបើយើងមិនអនុវត្តតាមផែនការយើងអនុវត្តវាមិនអ្នកខ្លះជាបុគ្គលិកគេតែរកដល់ឆ្លោះតែជាមួយមេដែរជួបទេដែរជួបទេដែរជួបទេបាទណាដូចខ្វះអ្នកឆ្លោះណាស់ដូចជាកូនចៅគេមុនបញ្ចប់សំទោសមុនបញ្ចប់រឿងអពវត្តខ្លួនមុនក្នុងនាមយើងជាកូនចៅគេយើងកុំទំនាស់ជាមួយមេ
ហើយឲ្យតែមេគិតអីថាមេនេះចេះមេនឹងចុះជុំកែមានរឿងខ្លះយើងដឹងអត់ដល់មេព្រោះយើងមិនធ្លាប់ធ្វើមេយើងមិនធ្លាប់ធ្វើចង្វាយគេយកថាតើចង្វាយនឹងវាបាក់យ៉ាងម៉េចទេយើងកាច់ចង្វាយគេមានគេមានកលឹះមាននីតិវិធីរបស់គេអញ្ចឹងយើងកុំខ្វះសមាធិថេខ្ញុំឧទាហរណ៍បងប្អូនស្គាល់ដើមផ្លោកហ៎ឥឡូវទៅចង់បាត់ដើមផ្លោកធំណាយូកាបីអោប4អោបឯនោះបាន់ទៅជុំណាបាទហើយផ្លែផ្លោកទៅប៉ុណ្ណឹងអាណាតល្អទៅធំជាងបន្តិចប៉ុនមេជើងទៅនឹងផ្លែផ្លោកអត់ធំទេហើយនិយាយពីមែកផ្លឹកទៅឈឹងទៅឆៃណាហើយបាត់ដើមដូងបងប្អូនស្គាល់មែនណាដើមដូងមាន10 20ធានហើយពេលថ្ងៃក្តៅមកយើងមិនអាចទៅជ្រកទៅបានទេប៉ុន្តែផ្លែប៉ុណ្នេះមែនទេហើយសឹងមានបុគ្គលម្នាក់គាត់ថាអេចក្រវាលបកើតដើមឈើនេះអត់ត្រូវហ៎ដើមធ្លោកប៉ុណ្ណាណីមកទៅឈឹងទៅឆៃណាផ្លែទូទូដល់ដើមដូងគ្មានមែកអីស្អីសោះប៉ុន្តែផ្លែក៏ធំម្ល៉េះវាសមតែដើមដូងផ្លែទូចអាធ្លោកផ្លែក៏ធំមិនសមដល់ថ្ងៃមួយដល់ម៉ោងវាហេវហើយក៏ដាក់អង្គលដាក់ក្បីទុកហើយប្រពន្ធអត់ទាន់ទូលបាយមកក៏ទៅស្រងំដេកក្រោមដើមធ្លោកព្រោះវាត្រជាក់ទៅឈឹងទៅឆៃដល់ពេលតែដេកក្រោមធ្លោកយកមួកស្រុកស្នោតដាក់ក្របលើមុខដល់ក្របស្ដាប់តែធ្លោកទុំធ្លាក់មកធ្លាក់មកប៉ើងមួកដល់ប៉ើងមួកសក់ក្រោមគួយក្រេះចុំចាក់ក្បាលបកើតត្រូវបើសិនជាដើមធ្លោកផ្លែប៉ិនដើមផ្លែដូងងាប់បាត់ឃើញទេអញ្ចឹងបានថាយើងកុំចេះតែក្នុងនាមជាបុគ្គលិកកុំចេះតែស្មានអីផ្លេះផ្ដាស់វិញមេគេមានរឿងរបស់មេគេធ្វើមេគេដឹងរបស់គេណាបាទកម្រិតរបស់គេផ្សេងមិនគេធ្វើមេយើងបានកម្រិតរបស់គេខ្លាំងជាងយើងមិនគេធ្វើច្រវាយយើងបានណាហ្នឹងបើយើងបុគ្គលិកអញ្ចឹងកុំយករឿងស្មានហ្នឹងមកបាទចិត្តភាពចំណងលោកវិជ្ជបណ្ឌិតគួយមីងលីគាត់ថាដើម3ធ្វើជាបុគ្គលិកនៅក្រុមហ៊ុន1ឲ្យទទួលបានជោគជ័យយើងត្រូវស្គាល់អំពីវប្បធម៌ច្បាប់ទម្លាប់បទបញ្ញត្តិរបស់ក្រុមហ៊ុននោះឲ្យបានច្បាស់លាស់និងចេះសម្របខ្លួនទៅតាមវប្បធម៌របស់ក្រុមហ៊ុននោះព្រមទាំងគោរពកាតព្វកិច្ចនិងតួនាទីរបស់ខ្លួនឲ្យបានល្អផុតប្រកបដោយវិជ្ជាជីវៈណានឹងលោកកញ្ញាវិជ្ជបណ្ឌិតគួយមីលីគាត់បានមានប្រសាសន៍បែបនេះសម្រាប់បុគ្គលិកបុគ្គលិកចុះក្នុងនាមយើងជាអ្នកដឹកនាំវិញក្នុងនាមយើងជាប្រធានក្រុមហ៊ុនវិញតើយើងត្រូវធ្វើអីដើម្បីទទួលបានជោគជ័យលើកងាកមកយើងវិញបើយើងជាប្រធានក្រុមហ៊ុនតើយើងត្រូវធ្វើអីណាបើបុគ្គលិកដើម្បីឲ្យជោគជ័យបុគ្គលិកត្រូវមានកត្តាអស់ទាំងនេះណាទទួលបានជោគជ័យត្រូវស្គាល់អំពីបទធរច្បាប់ទម្លាប់បទបញ្ញត្តិរបស់ក្រុមហ៊ុនហើយធ្វើការដោយវិជ្ជាជីវៈអញ្ចឹងទៅអញ្ចឹងបើយើងជាប្រធានក្រុមហ៊ុនធ្វើម៉េចបាទដំបូងបំផុតយើងត្រូវតែរៀបចំណាវប្បធម៌របស់ក្រុមហ៊ុនយើងត្រូវមានទស្សនវិស័យបង្កើតទស្សនវិស័យរបស់ក្រុមហ៊ុនបេសកកម្មរបស់ក្រុមហ៊ុន
ណាយើងត្រូវបង្កើតច្បាប់ទម្លាប់ត្រូវមានបទបញ្ជាផ្ទៃក្នុងមានគោលនយោបាយក្រុមហ៊ុនណាប្រទេសមានច្បាប់គ្រួសារមានវិន័យអញ្ចឹងក្រុមហ៊ុនក៏ត្រូវតែមានច្បាប់ទម្លាប់ដែរបើយើងធ្វើអត់មានច្បាប់ទម្លាប់យូរយូរទៅមានការរអាក់រអួតគ្នាវាអត់មានច្បាប់ទម្លាប់អត់មានអីជាគោលអត់មានជាផ្លូវសម្រាប់ដើរដល់យើងអត់មានផ្លូវសម្រាប់ដើរមិនដឹងយកបន្ទាត់ណាមកណាវោះវែងទេតែណាធ្វើខុសណាធ្វើត្រូវយើងអត់ដឹងទេអញ្ចឹងដាច់ខាតយើងត្រូវតែបង្កើតច្បាប់ទម្លាប់ណាបង្កើតទស្សនវិស័យបង្កើតបេសកកម្មណាព្រោះបេទស្សនវិស័យនិងបេសកកម្មគឺជាដួងព្រលឹងរបស់ក្រុមហ៊ុនអញ្ចឹងកាលណាយើងបង្កើតឲ្យមានដួងព្រលឹងបុគ្គលិកចូលមកដល់បិទគេដឹកគេថាដល់គេមានអារម្មណ៍ថាអូកន្លែងនេះដូចមានដួងព្រលឹងឯច្បាស់លាស់អញ្ចឹងគេមានអារម្មណ៍ធ្វើការជាមួយយើងទៀតមែនណាគេមានអារម្មណ៍ធ្វើការជាមួយយើងអញ្ចឹងយើងត្រូវតែបង្កើតវប្បធម៌ហ្នឹងច្បាប់ទម្លាប់ហ្នឹងឲ្យបានទី1ទី2ជាបទពិសោធន៍ដែលខ្ញុំទៅធ្វើការនៅក្រុមហ៊ុនខ្ញុំទៅដំបូងអត់ទាន់មានអាហ្នឹងទាំងអស់ណាមកខ្ញុំទៅចាប់តាមបង្កើតតាមច្បាប់ការងារក្រុមហ៊ុនដែលបើកក្រុមហ៊ុនណាតាកណាចាប់ពី6អ្នកទៅត្រូវតែប្រកាសទៅក្រសួងការងារក្រៅពីយើងប្រកាសនៅក្រសួងសេដ្ឋកិច្ចនិងធុរក្រៅពីក្រសួងពាណិជ្ជកម្មក្រៅពីក្រសួងដែលពាក់ព័ន្ធនឹងអាជីវកម្មរបស់យើងត្រូវទៅក្រសួងការងារទៀតផ្លូវច្បាប់ណាអញ្ចឹងកណាយើងប្រកាសទៅក្រសួងការងារបុគ្គលិករបស់យើងនឹងខ្លាយទៅជាបុគ្គលិកបោះសសរអញ្ចឹងកណាគាត់មានគាត់ខ្លាយទៅជាសមាជិកបោះសសរគេហៅបេឡាជាតិរបបសង្គមអញ្ចឹងគាត់មានអត្ថប្រយោជន៍នៅពេលគាត់មានហានិភ័យការងារឬក៏នៅពេលដែលគាត់ទៅបញ្ហាខែតមសុខភាពដូចជាមិត្តភាពឯជាដើមអញ្ចឹងនៅទី1ទី2ដល់ទី3ការជ្រើសរើសបុគ្គលិកតាមកាប្រក្នុងមេរៀនរៀនតែខ្ញុំនិយាយបទពិសោធន៍ជាក់ស្ដែងការជ្រើសរើសបុគ្គលិកក្នុងនាមយើងជាប្រធានក្រុមហ៊ុនយើងត្រូវតែសិក្សាអំពីការសម្ភាសន៍ការសម្ភាសន៍សំខាន់ណាស់យើងត្រូវឲ្យដឹងតិចនិចអំពីសម្ភាសន៍ទី1យើងសម្ភាសន៍ចង់ដឹងសមត្ថភាពការងារទី2យើងចង់ដឹងអំពី soft skill គាត់គុណធម៌គាត់ឆន្ទៈនៃការងាររបស់គាត់ចរិតរបស់គាត់តើគាត់មានចរិតល្អអត់គាត់ចេះសាមគ្គីភាពអត់គាត់ចូលចិត្តធ្វើការងារជាក្រុមដែរឬទេណាអញ្ចឹងកាលណាយើងយកអាហ្នឹងទៅយើងអាចវិនិច្ឆ័យបានថាមនុស្សហ្នឹងក្រៅពីមានចំណេញបច្ចេកទេសល្អហើយតើគាត់មានសិលធម៌ល្អអត់ចរិតល្អអត់យើងត្រូវទៅចេះអំពីសំណួរសម្ភាសខ្ញុំឧទាហរណ៍មួយមានប្រធានរដ្ឋបាលខ្ញុំគាត់សម្ភាសបុគ្គលិកម្នាក់សម្ភាសហើយជាប់ហើយយកឲ្យខ្ញុំចុះលេខាដើម្បីបញ្ចូលជាបុគ្គលិកពេញសិទ្ធិខ្ញុំសួរគាត់ថាតើមានបានសួរសំណួរទៅគាត់ថាតើអ្នកចូលចិត្តធ្វើការងារជាក្រុមដែរឬទេចូលចិត្តបង្កើតចំណងតាក់ទងដែរឬទេមានបានសួរគេអត់គេថាសួរហើយគេឆ្លើយថាម៉េចឆ្លើយថាចូលចិត្តខ្ញុំសួរថាបើគេចូលចិត្តតើបានអីវោះបើបងប្អូនដឹងហើយបានអីវោះអមតែយើងសួរគេថាតើអ្នកចូលចិត្តធ្វើការងារជាក្រុមដែរឬទេអ្នកចូលចិត្តបង្កើតចំណងតាក់ទងដែរឬទេហើយសាគេថាចូលចិត្តយើងបានអីវោះដឹងហើយ
មនុស្សតកណាចូលចិត្តធ្វើការងារជាក្រុមហើយចូលចិត្តបង្កើតចំណងទៅទៅអង្គហើយបើយើងយកធ្វើការអត់ខុសព្រោះមនុស្សដែលអាចបង្កើតចំណងតាក់ទងបានច្រើនទៅមនុស្សមានចរិតល្អខ្ញុំឲ្យតម្លៃថាប្អូនជាមនុស្សរស់រៀនតាក់មនុស្សចូលចិត្តបង្កើតចំណងតាក់ទងបានថាស្គាល់ច្រើនណាហើយចូលអបមកថាស្រាប់តែយើងសុំមើលទូរស័ព្ទស្រាប់មាន30តើចម្លើយគាត់ថាគាត់ចូលចិត្តបង្កើតចំណងតាក់ទងតើត្រឹមត្រូវដែរឬទេអត់ត្រឹមត្រូវអញ្ចឹងមានតែគាត់ភូតយើងហើយគាត់ភូតយើងហើយមើលក្មួយហ្មងមើល18ហើយចូលចិត្តតិចតិចណាមើលបងតែគ្នាបាទបាទ400ជាងហើយ400ជាងក៏នៅតិចតិចហ៎មើលពីណានៅទូរស័ព្ទកាន់ដៃខ្លះពេញមកទៀតអូនហ្នឹងហ្មង1050បាទអឺមើលរបស់ខ្ញុំហ្មងបាទបានដល់3,750ណាក្នុងនាមយើងជាមេដឹកនាំក្នុងនាមយើងជាតកែជាអ្នកដឹកនាំជាប្រធានក្រុមហ៊ុនយើងត្រូវតែមានទំនួលខុសត្រូវខ្ពស់មានការទទួលត្រូវខ្ពស់ហើយមកដល់សម័យនេះទៀតគេមិនចាំឲ្យថ្នាក់ដឹកនាំទទួលខុសហើយនឹងត្រូវហ្នឹងគេឲ្យទទួលមួយគាត់ទទួលខុសអាហ្នឹងមេអព្រេស៊ីគេបាននិយាយថានៅពេលមនុស្សមើលទៅក្នុងពិភពលោកយ៉ាងណាវាបញ្ជាក់នៃការគិតរបស់មនុស្សបែបនោះដែរអញ្ចឹងមានន័យថាមនុស្សដែលមានលេខតាក់ទងនៅក្នុងទូរស័ព្ទច្រើនធម្មតាគេមិនដែលគេយកតែអ្នកមិនស្គាល់មកកត់ចូលមែនទេគេយកអ្នកដែលស្គាល់មកកត់ចូលអ្នកមិនស្គាល់គេមិនកត់ចូលទេអញ្ចឹងកាលណាលេខវាមានច្រើនក្នុងហ្នឹងមានថាគេស្គាល់ច្រើនហើយមនុស្សដែលស្គាល់ច្រើនគេអាចបញ្ជាក់ចំណុច2យ៉ាងទី1ដោយសារគាត់ជំនួសដែលចូលចិត្តរាប់អានមនុស្សចូលចិត្តបង្កើតចំណងតាក់ទងហើយទី2មនុស្សដែលប្រភេទនេះក៏ជំនួសដែលមានចរិតគួរឲ្យគេរាប់អានផងដែរបាទជាគេមានមិត្តភក្តិច្រើនណាបាទចម្លើយប៉ុណ្្នឹងបាទអត់ប៉ុន្តែមិន 100% ទេអញ្ចឹងនៅក្នុងការសម្ភាសណាមានសំណួរច្រើនណាស់បងប្អូនត្រូវតែចេះសំណួរសម្ភាសឲ្យបានច្រើនសិក្សាអំពីសម្ភាសសំណួរសម្ភាសឲ្យបានច្រើនដើម្បីទី1ដឹងសមត្ថភាពទី2ដឹងអំពីអត្តចរិតព្រោះបងប្អូនហ្នឹងអាណាធ្វើការងារក្នុងក្រុមហ៊ុនគឺធ្វើការងារជាប្រព័ន្ធជាក្រុមហើយតើកណាអត់ចេះយកយល់គ្នាអត់ចេះអធិស្ឋានគ្នាមានការឆ្លោះប្រកែកគ្នាយើងពិបាកគ្រប់ក្រុមណាអ្នកដែលសម្ភាសជាប់ហើយអត់តន់ឲ្យចូលធ្វើការទេគណៈសម្ភារជាប់ហើយត្រូវតែនៅលើរដ្ឋបាលមួយសប្តាហ៍មួយសប្តាហ៍នៅលើរដ្ឋបាលហ្នឹងគឺធ្វើអីគឺឲ្យអានបទបញ្ជាផ្ទៃក្នុងឲ្យអានគោលនយោបាយឲ្យអាន3ថ្ងៃគណៈអាន3ថ្ងៃហ្នឹងចប់ហើយបាទខ្ញុំហៅមកសួរខ្ញុំសួរសំណួរដែលពាក់ព័ន្ធហ្នឹងឲ្យគាត់បានអានហ្នឹងហើយធម្មតានេះវាច្រើនអញ្ចឹងគាត់អានមិនដឹងអស់ទេគាត់យល់មកអញ្ចឹងកាលណា3ថ្ងៃខ្ញុំហៅមកសួរហើយខ្ញុំឲ្យគាត់ទៅអានមួយថ្ងៃកន្លះទៀតឬក៏2ថ្ងៃទៀតដល់ថ្ងៃចុងក្រោយបានខ្ញុំហៅគាត់មកដាក់ soft skill ជូនគាត់ណាបាទអញ្ចឹងមុននឹងចូលធ្វើការត្រូវតែអានហើយនឹងត្រូវទទួលមេរៀន soft skill សិនបាទទៅធ្វើការ
ដល់ធ្វើការគឺថារលូនតែម្ដងនេះជាបទពិសោធន៍នៅកន្លែងខ្ញុំនេះជាកលឹះមួយដែលល្អណាស់ហើយឃើញថាវាខុសផ្លែកពីមុនហើយតែយើងមកដល់ចូលធ្វើការមកដល់ចូលធ្វើការអត់ស្គាល់បាត់ទ្រព្យណាអត់មានអាចរិតអ្នកសុខស្គាលវាពិបាកនេះដែរក្នុងនាមយើងជាមេដឹកនាំក្នុងនាមយើងជាតកែជាអ្នកដឹកនាំជាប្រធានក្រុមហ៊ុនយើងត្រូវតែមានទំនួលខុសត្រូវខ្ពស់មានការទទួលត្រូវខ្ពស់ហើយមកដល់សម័យនេះហើយទៀតគេមិនចាំឲ្យថ្នាក់ដឹកនាំទទួលតើខុសហើយនឹងត្រូវហ្នឹងគេឲ្យទទួលមួយគាត់ទទួលខុសអាហ្នឹងមេបើខ្ញុំទម្លាប់ខ្ញុំទទួលតែខុសត្រូវទុកឲ្យកូនចៅណាយើងប្រធានគេថាយើងយកអាត្រូវមកខុសហ្នឹងកូនចៅបានហើយរបបប្រជុំមាន2ទី1គេហៅថាប្រជុំប្រចាំសប្តាហ៍ប្រចាំខែប្រចាំត្រីមាសឆមាសចាប់ឆ្នាំក្នុងនាមជាប្រធានយើងត្រូវតែមានយុត្តិធម៌ហើយមានយុត្តិធម៌ហើយដើម្បីយុត្តិធម៌បានដើម្បីឲ្យបុគ្គលិកអស់ចិត្តណាដើម្បីឲ្យបុគ្គលិកអស់ចិត្តយើងត្រូវតែធ្វើទៅតាមច្បាប់ទម្លាប់នៅក្នុងក្រុមហ៊ុនតែច្បាប់ទម្លាប់ក្នុងក្រុមហ៊ុនมันតាក់ពួកមិនអានេះបងប្អូនអាញ់នេះបងប្អូនគេណាបាទហើយជាពិសេសបើនៅក្នុងច្បាប់ការងារគេហាមហ្មងគេមិនអោយថាទំនាស់ផលប្រយោជន៍តែហៅថាទំនាស់ផលប្រយោជន៍មានន័យថាម៉េចអមថាជ្រើសរើសបុគ្គលិកចូលធ្វើការក្នុងក្រុមហ៊ុនមួយมันអាចមានបងប្អូនធ្វើការជាមួយគ្នាបានតែបើក្រុមហ៊ុននឹងគ្នាច្រើនរាប់រយនាក់អាចមានបងប្អូនបានតែมันអាចនៅផ្នែកឬជំនាញជាមួយគ្នាទេឬក៏ជំនាញហ្នឹងមានពាក់ព័ន្ធគ្នាដល់ឲ្យហ្នឹងគេហាមដាច់ខាតអាហ្នឹងគេហៅទំនាស់ផលប្រយោជន៍ចឹងយើងត្រូវតែមានយុត្តិធម៌គ្រប់គ្រងអារម្មណ៍ដូចខ្ញុំបាននិយាយមុនហ្នឹងហើយថាកុំមកខឹងប្តីនៅផ្ទះខឹងប្រពន្ធនៅផ្ទះស្អីយកអារឿងមុំម៉ៅប្រដាក់ដល់ក្រុមហ៊ុនណាអត់បានទេយើងញែកញែកដាច់ក្នុងនាមយើងជាតកែយើងធ្វើម៉េចក្នុងនាមតកែក្នុងនាមយើងមេផ្ទះធ្វើម៉េចក្នុងនាមមេផ្ទះអត់ច្បុកច្បោកហេតុទេព្រោះញែកដាច់ក្រុមហ៊ុននេះមួយមួយយើងត្រូវតែមានរបបប្រជុំយ៉ាងទៀងទាត់គេអត់ចោលទេរបបប្រជុំរបបប្រជុំមាន2ទី1គេហៅថាប្រជុំប្រចាំសប្តាហ៍ប្រចាំខែប្រចាំត្រីមាសឆមាសប្រចាំឆ្នាំយើងត្រូវតែមានការប្រជុំជាទៀងទាត់ការប្រជុំជាទៀងទាត់នេះដើម្បីអីដើម្បីឲ្យបុគ្គលម្នាក់ម្នាក់បុគ្គលិកម្នាក់ម្នាក់នេះដើម្បីលើកអំពីកង្វល់របស់ខ្លួនដែលខ្លួនធ្វើការរងឯងមានបញ្ហាអីអន់ចិត្តរឿងអីមិនសប្បាយចិត្តរឿងអីណាឲ្យគាត់និយាយដើម្បីឲ្យយើងមានការមានភាពចិត្តស្និទ្ធមួយគ្នារវាងថ្នាក់ដឹកនាំមួយបុគ្គលិកបុគ្គលិកនិងបុគ្គលិកអញ្ចឹងកាលណាយើងមានបញ្ហាយើងលើកបញ្ហាមកនិយាយគ្នាជជែកគ្នាយើងដឹងចិត្តគ្នាណាយើងអត់ទុកក្នុងចិត្តទេហើយបើយើងអត់មានការប្រយុំយើងអត់មានការដោះស្រាយបញ្ហាទាំងអស់ហើយម្នាក់ម្នាក់ដាក់ក្នុងអារម្មណ៍ដាក់ក្នុងចិត្តហើយចេះតែស្មានចេះស្មានចុះណាខ្វះសមាធិធិធ្វើឲ្យយើងមានបញ្ហានៅថ្ងៃក្រោយពេលបញ្ហាកាន់តែធំទៅធំទៅគឺយើងមានបញ្ហាបាទការងារសង្គមខ្ញុំមានម្នាក់នៅចិត្តផ្ទះខ្ញុំលោកគ្រឿងសំណងគាត់ផ្ដាំ
ពាក្យថាការងារសង្គមមិនក៏អត់ចេះចូលរួមសិក្ខាសាលានេះសិក្ខាសាលានោះអត់ចេះទេឥឡូវនិយាយពីគាត់សប្បាយចិត្តពេលដែលគាត់ចូលរួមសិក្ខាសាលាគាត់ចាប់ដើមស្គាល់នេះស្គាល់នោះគាត់ចេះជំនាញក្នុងការដឹកនាំណាពេលខ្លះគាត់មកជួបខ្ញុំសុំយោបល់ពីខ្ញុំចេះចុះខ្ញុំក៏ប្រាប់គាត់ឥឡូវគាត់សប្បាយចិត្តមែនតើណាគាត់ចេះលៃពេលដើម្បីទៅធ្វើការងារសង្គមវិជ្ជាការពិតណាដើម្បីធ្វើឲ្យចិត្តយើងរីករាយការងារសង្គមសំខាន់ណាប៉ុន្តែមិនមែនទល់យើងយកលុយទាំងដុលទាំងដុលឲ្យគេជាងការងារទូចតាចណាជាងការទិញសភើ100ក្បាលណាទៅតាមរយៈសមាគមណាមួយឲ្យគេយកទៅចែកសិស្សានុសិស្សយើងពិតជាសប្បាយចិត្តបាទឃើញអ្នកដែលទីទល់ក្រយើងក៏មកបាវទីបាវណាមីមកកេះពីកេះជាងការយើងសប្បាយចិត្តផងធ្វើទៀនណាបាទធ្វើទៀនយើងសប្បាយចិត្តបើយើងគ្មានវិន័យធ្វើការម៉ោងមិនរុកពេលម៉ោងពេលធ្វើការជជែកគ្នាណាឆ្លោះទាស់តែងគ្នាអីឡាក់ឡាក់ហ្នឹងយើងមិនមានការរីកចម្រើនទេនៅក្នុងស្ថាប័នមួយក្រុមហ៊ុនមួយដើម្បីមានការរីកចម្រើនបុគ្គលិកនិងតកែត្រូវតែមានវិន័យវិន័យដូចវិន័យទៅហ៊ានណាបាទត្រូវមានវិន័យដូចវិន័យទៅហ៊ានបន្តរៀនដូចស្ថិតក្នុងវ័យសិក្សាសហការគ្នាធ្វើការដូចក្រុមគ្រួសារតែមួយនឹងមានជំនឿលើអ្នកដឹកនាំដូចមានជំនឿលើសាសនាអញ្ចឹងបើសិនជាក្នុងក្រុមហ៊ុនរបស់យើងយើងធ្វើឲ្យបុគ្គលិកមានកត្តាទាំង4យ៉ាងនេះនោះយើងពិតជាមានជោគជ័យមិនខានឡើយព្រោះយើងដឹងហើយថាវិន័យណាវិន័យវាដែលជារឿងសំខាន់បំផុតបើយើងគ្មានវិន័យធ្វើការម៉ោងមិនរុកពេលម៉ោងពេលធ្វើការជជែកគ្នាណាឆ្លោះទាស់តែងគ្នាអីឡាក់ឡាក់ហ្នឹងយើងមិនមានការរីកចម្រើនទេអញ្ចឹងយើងត្រូវតែមានវិន័យទន្ទឹមនឹងមានវិន័យយើងក៏ត្រូវតែមានការវឹកវើបណ្ដុះបណ្ដាលណាអញ្ចឹងនៅក្រុមហ៊ុនយើងត្រូវតែមានវគ្គសិក្សាផ្សេងៗទៅដល់បុគ្គលិកកុំឲ្យបុគ្គលិកថាធ្វើការដដែលគ្មានការរីកចម្រើនសោះអញ្ចឹងធម្មតាមនុស្សខ្លះគេខំធ្វើការឲ្យយើងប៉ុន្តែគេចង់មានការរីកចម្រើនហើយបើនៅដដែលគេអត់ចូលចិត្តទេអញ្ចឹងគេពិតជាណាសុំយើងបាយបាយឲ្យគេទៅនៅកន្លែងណាដែលមានការរីកចម្រើនអញ្ចឹងបដល់ឲ្យគេឲ្យមានការរីកចម្រើនជាក់ស្ដែងដូចជានេះជាការបញ្ជូនមករៀននៅកន្លែងនេះមកអញ្ចឹងគាត់នឹងបានអ្វីផ្លែកផ្លែកនៅក្នុងជីវិតរបស់គាត់ណាយូយូគាត់ប្រជុំឲ្យគាត់ទៅរៀននេះជួនកាលយើងអញ្ជើញគ្រូមកបរៀនរួមឬក៏អីចឹងទៅនៅក្រុមហ៊ុនដែលខ្ញុំធ្វើការគឺខ្ញុំធ្វើបែបនេះជួនកាលបញ្ជូនមកជួនកាលមានវគ្គខ្លះយើងអញ្ជើញគ្រូទៅបរៀនដល់កន្លែងតែម្ដងអញ្ចឹងត្រូវតែឲ្យគាត់មានការប្រុសប្រដាជាបន្តបន្តទី3យើងត្រូវតែមានទំនាក់ទំនងល្អរវាងបុគ្គលិកនិងបុគ្គលិករវាងថៅកែជាមួយបុគ្គលិកបុគ្គលិកថ្នាក់លើថ្នាក់ក្រោមត្រូវតែមានការរស់រាយរាក់ទាក់គ្នាឲ្យតម្លៃគ្នាទៅវិញទៅមកឲ្យតម្លៃគ្នាទៅវិញទៅមកយើងមិនអាចញែកគ្នាទេញែកថាអានេះថ្នាក់នេះអានេះថ្នាក់អ្នកថ្នាក់បុគ្គលិកថ្នាក់សន្តិសុខថ្នាក់ពួក cleaner ដាក់មកដុំមើងងាយគេអត់បានទេក្នុងក្រុមហ៊ុនយើងត្រូវតែផ្ដល់តម្លៃដល់មនុស្សទូទៅ
ហើយឲ្យមានភាពរស់រាយរាក់ទាក់យកយល់គ្នាទៅវិញទៅមកមានការអធ្យាស្រ័យគ្នាបាទហើយមានជំនឿលើអ្នកនាំដូចមានជំនឿសាសនាណាកុំយើងធ្វើម៉េចកុំឲ្យតែបុគ្គលិកធ្វើការតែយើងនៅមុខដល់យើងចេញគេធ្វើហីណានឹងអត់បាននេះកុំឲ្យគេខ្លាចឲ្យគេគោរពតឡងការស្ដីបន្ទោសម៉ាំងមិនមែនជារឿងល្អទេប៉ុន្តែពេលខ្លះក៏យើងមិនត្រូវទុតភ្លន់ពេកតែក្នុងនាមយើងជាប្រធានក្រុមហ៊ុនក្នុងនាមយើងជាតកែក្នុងនាមយើងជាថ្នាក់នំកាលណាយើងទៅដឹកនាំអង្គភាពណាមួយយើងទៅថ្មីយើងកុំរុះរើរចនាសម្ព័ន្ធនៅឡើយនោះមានតែកុំតបឬនេះដាក់នេះដាក់នោះផ្លាស់ប្ដូររបស់គេចាស់កុំឲ្យសោះនឹងទី1ណាយើងទៅដំបូងយើងក៏សិក្សាបានណាយើងសិក្សាថាតើរចនាសម្ព័ន្ធនៅក្នុងអង្គភាពដែលយើងមកកាន់ដំបូងមិនខ្លះយើងសិក្សាឲ្យស៊ីជម្រៅសិនឲ្យយល់ច្បាស់សិនចាំយើងធ្វើការផ្លាស់ប្ដូរហ្នឹងទី1ទី2យើងមិនត្រូវវាយប្រហារអ្នកដឹកនាំចាស់ទេទោះបីអ្នកដឹកនាំចាស់ហ្នឹងគាត់មានកំហុសយ៉ាងម៉េចក៏ដោយយើងត្រូវតែលើកតម្កើងមានតែលើកអ្នកដឹកនាំចាស់ទេណាបាទកាលណាយើងលើកអ្នកដឹកនាំចាស់កូនចៅយើងគេនឹងឲ្យតម្លៃយើងថាយើងជាមនុស្សដែលគិតវែងឆ្ងាយណាមិនមើលងាយមនុស្សដូចអ្នកខ្លះមិនទាន់អីគាត់ចូលដល់គេវាយតម្លៃអ្នកដឹកនាំចាស់ហើយជួនកាលក្នុងហ្នឹងវាមានបងប្អូនគេវាមានអ្នកដែលគេចូលចិត្តពីមុនមកអញ្ចឹងគេអត់ចូលចិត្តមកយើងដែរកាលណាតែក្បាលគេមិនចូលចិត្តមកយើងគេធ្វើការឲ្យយើងមិនពេញដៃពេញជើងទេគេធ្វើការដោយសារការមិនសប្បាយចិត្តហើយយើងហ្នឹងឯងកាលណាការងារធ្វើដោយមិនសប្បាយធ្វើអត់បានទទួលលទ្ធផលល្អទេក្នុងនាមយើងជាអ្នកដំណំណាកុំងាកបន្ទោសអញ្ចឹងយើងត្រូវយល់ពីអារម្មណ៍របស់អ្នកដតីផងគ្មានអ្នកណាចូលចិត្តការស្ដីបន្ទោសទេមែនទេបាទជួងការគេចង់ស្ដីបន្ទោសឲ្យកូនចៅគេហៅមកតសើសិនគេហៅមកថាខ្ញុំសូមតសើដោយស្មោះហើយណាថាអ្នកឯងចាប់ពីចូលធ្វើការកន្លែងខ្ញុំមកអ្នកឯងពិតជាខំខិតខំមកធ្វើការឲ្យការងារក្រុមហ៊ុនមានការរីកចម្រើនអ្នកឯងមានចំណងតាក់ទងល្អជាមួយបុគ្គលិកផ្សេងៗទៀតណាគឺតសើឲ្យបានច្រើនសិនប៉ុន្តែចុងក្រោយបានគេយើងថាប៉ុន្តែដើម្បីឲ្យកាន់តែប្រសើរជាងនឹងទៀតគួរតែកែអីនេះបន្តិចអាឡៃគាត់ខំបានតែគេទទួលឲ្យរីករាយណាជួនកាលកុំនិយាយចំពេកណាបាទអញ្ចឹងការស្ដីបន្ទោសម៉ាំងមិនមែនជារឿងល្អទេប៉ុន្តែពេលខ្លះក៏យើងមិនត្រូវទុតភ្លន់ពេកដែរក្នុងនាមយើងជាប្រធានក្រុមហ៊ុនក្នុងនាមយើងជាតកែក្នុងនាមយើងជាថ្នាក់នំពេលខ្លះខាងនឹងមុខក្នុងអង្គប្រជុំក៏មានមុខគេក៏បានណាពេលខ្លះណាដើម្បីអីជួនកាលយើងដឹងថាម្នាក់ហ្នឹងបើសិនតែយើងស្ដីនឹងមុខហ្នឹងទៅណាស្ដីឲ្យមុខគេខ្លាំងហ្មងហើយយើងអាចនិយាយវិញបានទេថ្ងៃក្រោយយើងអាចនិយាយគាត់វិញបានទេដាក់គាត់ទៅដាក់ដើម្បីឲ្យអ្នកដតីទៀតញាក់សាច់ជាមួយយើងហ្មងហេដល់ជួនក្រោយបាត់យើងហៅគាត់មកសម្រួលហើយជួនកាលវិធីណាំទល់ប្រើល្បិចជើងនេះអ
ធានសម្រាប់ចិត្តខ្លួនឯងតែខុសអញ្ចឹងគេរើសមនុស្សសំខាន់សំខាន់មកដើម្បីប្រជុំហើយយកមតិរួមអ្នកខ្លះឃើញគេអន់ពេលហ្នឹងឃើញគេក្រោយពេលហ្នឹងមើលងាយគេដល់10ឆ្នាំ20ឆ្នាំក្រោយស្អប់គេឡើងធ្វើធំចាប់ផ្ដើមហ្នឹងគេដើមនៅដៃគូមួយគ្នាអីគ្នាហ្នឹងអញ្ចឹងយើងកុំមើលងាយគេការជំរុញលើកទឹកចិត្តណាយើងធ្វើជាអ្នកនាំត្រូវតែមានការលើកទឹកចិត្តដល់បុគ្គលិកហើយការលើកទឹកចិត្តសំខាន់យើងយកបេះដូងបុគ្គលិកឲ្យបានបើនៅកន្លែងក្នុងកើតមូលនិធិមួយហ្មងតើកាលណាមានបុគ្គលិកណាមានឪពុកម្ដាយស្លាប់មានជីតាស្លាប់អីចាប់ដើមច្រងហ្នឹងហ្មងណាតាមសទ្ធាតាមសទ្ធាអញ្ចឹងយើងបានមួយចំនួនយកជួយគាត់ដែរពេលខ្លះក្រុមហ៊ុនហ្នឹងក៏ចេញលើក្រុមហ៊ុនទៀតតែឃើញជួនកាលឃើញបុគ្គលិកថាគ្នាក្រណាចង់យកបេះដូងយកកាលយើងទៅលេងឲ្យដល់ផ្ទះមានរបស់របរទីជួយយើងកាលឃើញដបូលលិចទេទិញសាំងស្អី10 20ស្លឹកប្រាក់ឲ្យទៅគ្នាងាប់ចោលថ្ងៃក្រោយណាជំរុញលើកទឹកចិត្តផ្នែកអាផ្នែកហ្នឹងតិចទៅនៅក្នុងការងារកណាធ្វើល្អត្រូវតែសរសើរកណាធ្វើល្អត្រូវតែមានការលើកទឹកចិត្តសរសើរជួនរង្វាន់ធ្វើខុសត្រូវតែដាក់ទណ្ឌកម្មយើងមិនអាចលើកលែងបានទេក្នុងនាមយើងជាប្រធានក្រុមហ៊ុនតែគណៈបុគ្គលិកចាក់ចេញណាយើងត្រូវប្រឹកខ្លួនឯងឡើងវិញតើយើងនៅខ្វះអីយើងនៅខ្វះអីបាត់ជាបុគ្គលិកចាក់ចេញអញ្ចឹងមានថាយើងខ្វះអីម្យ៉ាងហើយបើយើងខ្វះបើសិនជាថ្នាក់ក្រោមយើងខ្វះក៏មកពីយើងដែរយើងអ្នកគ្រប់គ្រងណាអញ្ចឹងយើងត្រូវប្រឹកឡើងវិញដូចនៅកន្លែងខ្ញុំដាច់ឆ្នាំឡើងខ្ញុំធ្វើតរាងតើផ្នែកណាចាក់ចេញមិនថាណាចាក់ចេញមិនដល់យើងឃើញផ្នែកមួយគាត់ចាក់ចេញច្រើនដល់ឃើញចាក់ចេញច្រើនណាខ្ញុំចាប់ដើមនិយាយព្រាមតែខ្ញុំមិននិយាយផ្ទាល់ខ្ញុំបើកវគ្គមួយយើងអញ្ជើញគ្រូមួយមកបរៀនហើយតមកខ្ញុំចាប់ដើមនិយាយមកខ្ញុំបត់ផ្ដាល់បត់ពីសរឯគាត់ថាតកណាកូនចៅរបស់យើងសុំផ្លាស់ដូរសុំផ្លាស់ដូរឬក៏សុំឈប់ច្រើនមានន័យថាមេនឹងមានបញ្ហាអញ្ចឹងគេចាត់តាំងអតិការកិច្ចចុះពិនិត្យអញ្ចឹងបើយើងជាប្រធានក្រុមហ៊ុនតកណាបុគ្គលិកចាក់ចេញមានន័យថាយើងខ្វះអីមួយយ៉ាងហ្នឹងអញ្ចឹងយើងគួរទៅប្រឹក្សាយោបល់ជាមួយអ្នកជំនាញជាមួយអ្នកដែលគេមានបទពិសោធន៍បាទដើម្បីយកអាហ្នឹងមកកែវិញក្នុងនាមយើងជាអ្នកនាំណាប្រតិភូកម្មអំណាចគឺជារឿងពិសេសអញ្ចឹងពាក្យថាប្រតិភូកម្មអំណាចបើថាចែករំលែកអំណាចតែអុំមេធ្វើតឯងមេខ្លះទៅណារូបធ្វើតឯងមកស្អីដែរបើខ្ញុំអត់ទេខ្ញុំកណាក្នុងនាមជាប្រធានគេខ្ញុំចែកឲ្យគេធ្វើអត់ហើយខ្ញុំដើមមានការអីតាមរយៈទូរស័ព្ទដោះស្រាយតាម Telegram តាម Messenger តាមអីអញ្ចឹងទៅណាបាទគឺយករំលែកឲ្យអស់អញ្ចឹងដើម្បីរំលែកការងារឲ្យគេបានក្រុមហ៊ុននីមួយៗដាច់ខាតត្រូវតែមានបញ្ញាសម្ព័ន្ធណាពីប្រធានក្រុមហ៊ុនមានផ្នែករដ្ឋបាលមានផ្នែកខ្លះទៅសេអស់ចែកយើងត្រូវរំលែកការងារឲ្យល្អិតល្អន់ហើយយើងត្រូវប្រើប្រាស់ឲ្យចំជំនាញអ្នកណាជំនាញអីយើងបែងចែកឲ្យអស់ដើម្បីកម្លាំងការងារជន់នេះកុំឲ្យងៀកកណៃយើងអត់មានអាហ្នឹងប្រើណាបានប្រើអាហ្នឹងឯដល់ចឹងអ្នកដតេទៀតហ្នឹងអ្នកខ្លះឃើញតែប្រើអ្នកនេះទេថានេះឆ្លាញ់អ្នកនេះចំណែនយើងកែអ្នកហ្នឹងប្រើខាងពេកអន់ចិត្តធ្វើម៉េចទៅប្រើតែអញឃើញទេអញ្ចឹងយើងត្រូវតែមានរចនាសម្ព័ន្ធច្បាស់លាស់ហើយយើងចែករំលែកការងារធ្វើឲ្យច្បាស់លាស់ហើយបើយើងចែករំលែកការងារគេហើយយើងកុំលុកដៃឲ្យសោះណាដូចក្រុមហ៊ុននោះពីដើមច្បោកច្បល់
អ្នកខ្លះជួនកាលមិនមែនកូនចែកខ្លួនតែសុំតម្លើងឲ្យប្រាក់ខែមកប្រាក់រដ្ឋបាលឲ្យសុំតម្លើងហ្មងបើខ្ញុំខ្ញុំបំបត្តិអានឹងចោលអ្នកដែលមានសិទ្ធសុំតម្លើងនាវត្តមុខតំណែងឲ្យបុគ្គលិកបានទួលប្រធានផ្ទាល់គណៈប្រធានផ្ទាល់អ្នកសុំណាហើយយើងថានាំគុំលោកដែរយើងចាំសម្រេចទេហើយថ្នាក់ណាណាសម្រេចត្រឹមទាំងណាថ្នាក់ណាមកទាំងណាយើងបែងចែកមិនមែនស្អីប្រធានក្រុមហ៊ុនស្អីក្រុមហ៊ុនហ្នឹងដូចខាងខ្ញុំជ្រើសរើសបុគ្គលិកថ្មីអាស្រ័យលើប្រធានរដ្ឋបាលធនធានមនុស្សណាត្រឹមខ្ញុំអ្នកដែលបញ្ចប់ការងារសាលបងអឺអ្នកដែលចប់ការសាលបងការងារហើយតម្លើងនាវត្តត្រឹមប្រធានរដ្ឋបាលធនធានមនុស្សណាហើយកណាត្រឹមតម្លើងមុខតំណែងផ្សេងទៀតប្រាក់នាវត្តផ្សេងទៀត CEO កណាតម្លើងមុខងារប្រធានផ្នែកដល់អគ្គនាយកអីចឹងទៅយើងបែងចែកហ្នឹងដាច់អាហ្នឹងអញ្ចឹងមនុស្សធ្វើការមានរោលច្បាស់លាស់ហ្នឹងកណាយើងអត់រៀបចំប្រព័ន្ធហ្នឹងច្បាស់លាស់ទេរំលែកអំណាចមិនច្បាស់លាស់ទេធ្វើការជន់គ្នាដោះស្រាយបញ្ហាមានបញ្ហាកុំទុកយូរជាបទពិសោធន៍ខ្ញុំអត់ចង់និយាយកន្លែងខ្ញុំច្រើនពេកនេះប៉ុន្តែគូតយកអាហ្នឹងមកនិយាយកូនចៅខ្ញុំមួយឥឡូវគាត់ជំនួសខ្ញុំបានស្ទើរ 100% កាលណាគាត់មានបញ្ហាយកឲ្យខ្ញុំខ្ញុំអត់ដោះស្រាយព្រាមទេខ្ញុំប្រាប់គាត់ថាមុននឹងយកបញ្ហាមកឲ្យខ្ញុំខ្លួនឯងត្រូវរត់ដំណោះស្រាយឲ្យបានមួយឬពីរសិនណាត្រូវរត់ដំណោះស្រាយមួយឬពីរឲ្យខ្ញុំសិនអញ្ចឹងកាលណាគាត់យកបញ្ហាខ្ញុំខ្ញុំសួរថាចុះបើខ្លួនឯងយ៉ាងម៉េចគាត់ថាមួយចុះមួយទៀតយ៉ាងម៉េចឬបើមានតែមួយគាត់ថាមួយជួនកាលមួយហ្នឹងគាត់ថាត្រូវគាត់ថាអូខេធ្វើតាមហ្នឹងទៅហើយថ្ងៃក្រោយមានអញ្ចឹងឈប់យកមកជួបខ្ញុំធ្វើខ្លួនឯងទៅតែបើគាត់ខុសថាគួរធ្វើចេះវិញឲ្យគាត់ធ្វើតាមយើងហើយប្រាប់ថារៀនសូត្រថ្ងៃក្រោយបើមានរឿងដូចកាលនេះធ្វើតាមហ្នឹងទៅយើងបរៀនគាត់ជាអញ្ចឹងហុកចឹងថ្ងៃណាក៏ឲ្យគាត់យកបញ្ហាយើងយើងឲ្យគាត់ធ្វើអញ្ចឹងយូយូគាត់ដោះស្រាយបញ្ហាដល់ខ្លួនឯងបានមិនបាច់មករំខានទៀតទេបងប្អូនប្រចាំថាគ្មានមេណាចង់ឲ្យកូនយកបញ្ហាមកឲ្យខ្លួនទេចង់ឲ្យកូននឹងឲ្យកូនចៃនឹងមានសិទ្ធិស្វ័យសម្រេចមានឆន្ទៈមោះមុតក្នុងការសម្រេចចិត្តណាបាទកុំអារឿងតិចតិចដល់មេរឿងតិចមេ CEO កន្លែងខ្ញុំកាលណាចូលដល់ប្រូបឹកមកមកមនុស្សតកទុយនេះគាត់ឈឺក្បាលតែអង្គុយនៅថាកាហ្វេដល់ចឹងទៅអង្គុយថាកាហ្វេបាទខ្ញុំប្រាប់ល្បិចនឹងមួយទៅដល់ឥឡូវស្អាគាត់ធូរគាត់ទៅក្រៅប្រទេសបានទៀតឃើញទេកាលណាយើងធ្វើវិធីហ្នឹងទៅម៉េចទី1យើងបង្រៀនគាត់ឲ្យចេះរកដំណោះស្រាយហេទី2បកលការងារគាត់ធ្វើឃើញទេបាទមួយទៀតខ្ញុំយកតម្លៃក្រុមហ៊ុនមកនិយាយទេអត់យកស្ថាប័នរដ្ឋមកនិយាយនៅកន្លែងខ្ញុំបង្កើតនៅក្នុងក្រុមហ៊ុនបង្កើតគណៈកម្មការមួយគេហៅថាគណៈកម្មការធនធានមនុស្សអញ្ចឹងយក CEO មួយជាប្រធានយកខ្សែខាងថកែមួយទៀតណាជាសមាជិកហើយនឹងយកបុគ្គលិកគេហៅថាប្រតិភូបុគ្គលិកដែលបោះឆ្នោតជាប់ដែលបោះឆ្នោតយកពួកនោះមកចូលជាសមាជិកគណៈកម្មការធនធានមនុស្សសុំតិចទៀតសោះបាទអញ្ចឹងយកពួកនោះមកបង្កើតជាគណៈកម្មការធនធានមនុស្សអញ្ចឹងរឿងណាដែលកើតឡើងនៅក្នុងក្រុមហ៊ុនយើងឲ្យក្រុមនឹងអ្នកប្រជុំដោះស្រាយ
តកែកុំលុកដៃជុំការប្រជុំបុគ្គលិកសិតតកែហ្នឹងប្រជុំអាហ្នឹងគេអន់ចិត្តមួយតកែឃើញទេចិត្តតកែត្រូវតែវែកបែងចែកអំណាចឲ្យច្បាស់អញ្ចឹងជុំការយើងអ្នកសញ្ញាសម្រេចមែនឬក៏ឲ្យខាងរដ្ឋបាលធនធាននោះសម្រេចមែនប៉ុន្តែមិនមែនសម្រេចដោយឯកច្ឆន្ទទេដោយសារស្មារតីអង្គប្រជុំប្រុសក្រុមហ៊ុនមានពុកគេហៅថាប្រតិភូបុគ្គលិកអញ្ចឹងឲ្យប្រតិភូបុគ្គលិកជាប់ឆ្នោតដោយសារការបោះឆ្នោតអញ្ចឹងតំណាងឲ្យបុគ្គលិកអញ្ចឹង2អ្នកជាមួយនឹងភិក្ខីយោជកប្រជុំដោះស្រាយហើយយកច្បាប់ជាគោលឃើញទេអញ្ចឹងតើកណាពួកនឹងសម្រេចហើយរដ្ឋបាលចេញស្រីសម្រេចទៅអត់បញ្ហាឃើញទេគេអខឹងគេអខឹងរដ្ឋបាលគេក៏មិនខឹងមួយតកែដែរយើងខ្ចីដៃគេប្រើហ្នឹងបើយើងជាប្រធានក្រុមការគិតទុកជាមុនការគិតទុកជាមុនសំខាន់ណាស់បងប្អូនដល់ខ្ញុំពីមុនខ្ញុំអត់មានអាហ្នឹងទេដល់ក្រោយមកដល់ខ្ញុំចាប់ដើមមានអាហ្នឹងទៅខ្ញុំឃើញថាការងារខ្ញុំកាន់តែប្រសើរទៅប្រសើរទៅអ្នកពេលខ្លះយើងមុននឹងទៅណាមួយធ្វើអីមួយយើងត្រូវគិតទុកឲ្យបានឆ្ងាយកុំមកដល់ពេលនោះភ្លេចនោះបងប្អូនធ្លាប់ជាការទៅធ្វើដំណើរទៅនេះទៅនោះទៅអូភ្លេចទៀតអូភ្លេចនោះឃើញទេអញ្ចឹងយើងប្រើខួរក្បាលគិតតិចគិតឲ្យបានយូរគិតតែកត់ទុកគិតទៅអោពីអតីតទៀតអញត្រូវទៅលេងកំពង់សោមគិតព្រៀបថាបើទៅកំពង់សោមទៅណាទៅដើម្បីអីទៅកំសាន្តណាមួយនរណាខ្លះតើគួរមានអីខ្លះមានខ្លះទៅកន្លែងណាគិតឲ្យហើយហើយទៅសេកុំមកដល់ពេលយើងអត់សេទុកភ្លេចទេបាទអញ្ចឹងអារឿងគិតទុកជាមុននឹងត្រូវតែគិតបាទបើយើងអត់គិតមុនយើងអាចភ្លាំងផ្លត់ហើយអាចជួនកាលអារឿងធំភ្លាំងផ្លត់តែបន្តិចយើងចោលធ្វើបានច្រើនតាមិនចូលរត់យឺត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 គាត់ថាមានខ្លាចាំតែយឺតជាមួយទៅរត់មុនគេឡើយនោះធូលមែនទេមែនទេអញ្ចឹងបានមនុស្សដល់ពេល20ពេកផ្លោះអញ្ចឹង3ម៉ែត្រអត់ធូលត្រូវទេមានពេលខ្លះយើងនិយាយតាមត្រង់ថាយើងមកដល់ដំណាក់កាលមួយត្រូវការកាត់បន្ថយបុគ្គលិកជាទូទៅជំរាបគេមុនឲ្យដឹងមូលហេតុនៃការកាត់បន្ថយអូខេហើយយើងទូទាត់តាមច្បាប់ជូនគេទៅកុំលេងផ្លូវកាត់ទី1កាត់បន្ថយគេតែអត់ចង់ទូទាត់ឲ្យគេនោះយើងគិតមើលថាយើងខ្មៅប៉ុណ្ណាកាលណាមានអានឹងហើយវាសាហាវយើងកាត់បន្ថយទៅតាមស្រួលអ្វីដែលត្រូវប៉ះបើជូនគាត់យើងប៉ះបើទៅអូខេអានឹងបានតែច្រើនតែចង់កាត់បន្ថយហើយមិនចង់ប៉ះបើគេអានឹងបបាក់អានឹងបបាក់សាប់តណាអូខេចឹងក្នុងផ្នែកគ្រប់គ្រងធនធានមនុស្សលោកតារតែផ្នែកធនធានមនុស្សឬក៏ផ្នែករដ្ឋាភិបាលត្រូវចេះអំពីច្បាប់ស្តីពីការងារបើអត់របៀបកាត់បន្ថយគេប្របាពីព្រោះគេមានក្បួនខ្នាតគេក្នុងការកាត់បន្ថយមនុស្សអញ្ចឹងបើបញ្យលទៅវែងទៀតពីព្រោះនៅក្នុងច្បាប់ស្តីពីការងារកិច្ចសន្យាគេមានពីរប្រភេទមួយមានថេរវេលាកំណត់មួយមានថេរវេលាមិនកំណត់បើកំណត់ដល់កុងត្រាគេទៅមិនអាចសងអីទេនោះព្រោះចាប់កុងត្រាឲ្យតាយើងចាប់កុងត្រាមួយគ្នាមួយឆ្នាំមកចាប់កុងត្រាមួយគ្នា2ឆ្នាំមកឬក៏ចាប់6គ្នា6ខែអ្ហ៎មិនអញ្ចឹងចាំនឹងពេលដល់កងធានយើងកុំបន្តទៅយើងស្របច្បាប់តាមែនទេតែបើយើងអាអត់កំណត់លុះត្រាតែគេប្រព្រឹត្តនៅកំហុសឧទាហរណ៍ថាគាត់មកធ្វើការយឺតម៉ោងអញ្ចឹងគេមានប័ណ្ណបញ្ជាផ្ទៃក្នុងឧទាហរណ៍មួយខែហ្នឹងមកយឺតញឹកញាប់
ដបងណែនាំសិននៅតែយឺតទៀតហើយលិខិតពមានគាត់ពមានឲ្យມັນកែមកលើកហើយយឺតទៀតពមានលើកទី2ពមានលើកទី3ប្រជុំគាត់ទៅសងតែគាត់ធ្វើការបានប៉ុន្មានឲ្យគាត់ប៉ុណ្្នឹងទៅហើយអញ្ជើញគាត់ទៅតាមស្រួលពីព្រោះមិនមែនយើងចង់ឲ្យមានបញ្ហាប៉ុន្តែគាត់មិនគោរពវិន័យគាត់មិនគោរពច្បាប់ទម្លាប់អូខេអានឹងគេអាចធ្វើវិធីនឹងបានដូចគ្នាហើយធ្វើឲ្យវាស្របច្បាប់អូខេតែបើនៅសុកសុកអត់ផងទៅធ្វើទុកបុកម្នេញគ្នាអានឹងយើងចេញពីគំនិតទុច្ចរិតច្រើនជាងពីព្រោះចង់ប្រជុំនឹងអ្នកយើងមិនទៅរកកំហុសគេបែបសុចរិតទេតែទៅរកកំហុសបែបទុច្ចរិតអូខេពីព្រោះយើងមើលទៅលើស្នាដៃការងារមកយើងអាចចាប់កំហុសគេបានដែរពីព្រោះហេតុអីឧទាហរណ៍ថាម៉ោងការងារងារចុចទូរស័ព្ទហើយធ្វើការអត់មានប្រសិទ្ធភាពអានឹងយើងចុចគាត់បានតោះពីព្រោះយើងមិនមែនចោតប្រកាន់ទេគឺគាត់ខ្ជិលខ្ជាខ្លួនឯងធ្វើឲ្យយើងចាប់កំហុសបានយើងអត់មានបដិទ្ធរឿងឡើងណាចុះពីមុនមិនចាប់ពីព្រោះពីមុនហេរញ្ញវត្ថុយើងវានៅក្រាន់បាល់ដោះស្រាយបានឥឡូវយើងចិញ្ចឹមមនុស្សអញ្ចឹងឡើងបានត្រូវទេបងយល់ទេអានឹងវិធីយើងកាត់បន្ថយត្រូវតែបកស្រាយឲ្យបុគ្គលិកគេយល់ឲ្យច្បាស់ដោយសារពីមុនខ្ញុំវាធូរពេកហើយពីមុនដោយសារយើងអត់ទាន់មានដៃគូគួតប្រចាំច្រើនយើងចេះរស់បានឥឡូវយើងរស់អត់បានកាលណារស់អត់បានយើងអាចរក្សាតែបុគ្គលិកឆ្នើមទេយើងរក្សាតែបុគ្គលិកដែលប្រឹងទេយើងរក្សាតែបុគ្គលិកទ្របទេបើអត់យើងសុំលៀងនិយាយអញ្ចឹងហើយខ្លាចអីលៀងមែនទេតោះនេះអានឹងមានរឿងនៅជប៉ុនមួយពេលដែលជួបវិបត្តិពិភពលោកវិបត្តិពិភពលោកហ្មងដល់ចឹងគាត់ប្រកាសចឹងដែរគាត់ថាត្រូវការកាត់បន្ថយបុគ្គលិកដល់ចឹងផ្នែកនីមួយនីមួយគេថាសុំកំកាត់ផ្នែកគេរកឃ្លាំងមេសួរថាមូលហេតុអីបានមិនកាត់បន្ថយផ្នែកនេះឯងផ្នែកខ្ញុំគឺជាផ្នែកដែលគ្រប់គ្រងទំនិញបើអត់ពួកខ្ញុំមិនមែនទេអ្នកណាចេះតែបញ្ជូនទំនិញឲ្យភ្ញៀវតាន់ពេលវេលាមែនទេគឺជាផ្នែកមួយដែលសំខាន់អូខេសែលគេថាចុះបើខ្ញុំនិយាយខ្ញុំមិនប្រឹងលក់ធ្វើម៉េចបានចំណូលមែនទេអញ្ចឹងគេមានផ្នែកខាង IT អញ្ចឹងពីព្រោះគេមានប្រើ system ដល់តែពេលមេនោះគាត់ស្ដាប់ទៅអញ្ចឹងមានន័យថាម៉េចអ្នកណាក៏សំខាន់ដែរអញ្ចឹងអ្នកទាំងអស់គ្នាច្បាស់អត់ថាយើងអ្នកណាក៏សំខាន់ច្បាស់ប្រឹងដល់ពេលប្រឹងមានអីចំណូលវាមកវិញហ៎តំបងមនុស្សរៀងឈីឈីដល់តែលឺកាត់ចាប់ដើមខ្លាចគេកាត់មកបញ្ជាក់ថាសុំមិនឲ្យកាត់អញ្ចឹងណាអញ្ចឹងប្រធានផ្នែកមួយមួយនាយកផ្នែកមួយមួយគេការពារផ្នែករបស់គេរត់ឲ្យយើងបាត់យើងបាត់បាច់រត់ខ្លួនឯងផងណាគាត់តែចេញតែកម្មវិធីនឹងដាក់ចេញទៅមនុស្សចាប់ដើមរត់ឲ្យយើងឯណាហើយដល់ពេលទីបំផុត manager នឹងអ្នកសេរីឲ្យយើងអូខេបើអ្នកឯងមិនចង់ឲ្យបាត់បង់កូនចៅដឹងថាត្រូវធ្វើម៉េចពីព្រោះមានពេលខ្លះត្រូវតែចេះដាក់សម្ពាធបើអត់ដាក់សម្ពាធមនុស្សវាអត់ប្រឹងឃើញយើងដល់តែពេលចាប់ដើមទិញផ្ទះរំលោះទិញដីឃើញកាត់បន្ថយការចំណាយឯងពីព្រោះដល់ពេលបង់ឲ្យគេហ៎អាផឹកស៊ីកាត់បន្ថយឯងហើយត្រូវទិញរបស់ brand កាត់បន្ថយឯងពីព្រោះហេតុអីវាត្រូវការសម្ពាធមនុស្សត្រូវការសម្ពាធហើយកាលណាអត់មានសម្ពាធវាធ្វើឲ្យខ្លួនយើងនឹងវាសែឡែអារត់អារាយអញ្ចឹងមានពេលខ្លះត្រូវការដាក់សម្ពាធឲ្យខ្លួនឯងជាពិសេសពេលដែលយើងឡើងមកដល់ top ហើយអត់ចេះដាក់សម្ពាធឲ្យខ្លួនឯងចប់មកអូខេហើយបើទាញទៅចិត្តសាស្ត្រវិញទៅចិត្តសាស្ត្រតដាប្រជ្រះបាក់ពេលដែលយើងបរាជ័យទៅមើលអ្នកដែលយ៉ាប់ជាងយើង
ពេលដែលយើងជោគជ័យទៅមើលអ្នកដែលខ្ពស់ជាងយើងមានអ្នកប្រាប់ខ្លួនឯងកុំតន់អឺតម្រោមួយខែបាន 5,000 កុំអឺពីព្រោះគេមានអា 50,000 មានអា 500,000 មានអា 500,000 នោះពេលដែលជោគជ័យត្រូវទៅមើលអ្នកដែលខ្ពស់ជាងយើងពេលដែលបរាជ័យទៅមើលអ្នកដែលទាបជាងយើងយល់ទេគ្រូត្រាក់ចរាចរណ៍ពុបវិញបាក់ជើងមែនទេអូស្រែចង់ងាប់ដល់មួយទៀតភឹងអស់ក្បាលលីងលែងឈឺបាក់មនុស្សយើងចឹងដែរមែនទេត្រូវទេដូចឡានចឹងងាប់ក្តៅអាឡានទុំទុញអាហើយឡានយើងមកដល់330ឡានទុំទុញមកបៀកថ្មកោតដល់មែនទេដល់អាជីបានតិចឃើញអា570កប៉ិតខ្ទេចញ៉ែនឹងធូដល់អា570កប៉ិតខ្លាំងជាងហ៎ធូអត់ធ្ងន់ហ៎បើណាខ្មោចមកខំអាមនុស្សយើងវាតែងតែអញ្ចឹងមែនអត់ត្រូវអត់ពេលដែលបរាជ័យទៅមើលអ្នកដែលយ៉ាប់ជាងខ្លួនពេលដែលជោគជ័យទៅមើលអ្នកដែលខ្ពស់ជាងខ្លួនមានន័យថាធ្វើឲ្យខ្លួនឯងកុំតន់អាឈប់កុំតន់អាអឺរឿងមានពីរហ្នឹងទេស្រួលមែនអត់ទេចេះណាខ្ញុំមានសែលដល់បង្វឹកសែលយើងឲ្យខ្លាំងខាងភ្នែកឧទាហរណ៍យើងហាងមួយលក់កាបូបអញ្ចឹងនៅតប៉ែមួយអានេះអត់ទិញពីព្រោះអានោះក៏គេកលែងនោះគេដឹងថាភ្ញៀវនេះភ្ញៀវទេសចរតាគ្មានទិញទេអូអានេះស្អាតណាស់ងក៏ស្ដាប់សោះអានេះអត់ទិញបាត់មែនទេអូអានេះស្អាតណាស់អានោះក៏ស្អាតមានអីជូរដល់គេមើលខ្ទេចដល់រួចមានទិញណាយល់ទេដល់ទៅពេលអាអ្នកទិញមកមែនអាអ្នកមកទិញមែនតើនឹងមកយេចុះហើយហាងហ្នឹងបុគ្គលិកមានមួយហ្នឹងណែអាសំដីអ្នកទិញវាឆ្លោះយេអត់ដឹងអានេះមិនសំដីអ្នកទិញទេត្រូវអត់ទេមែនអត់មែនអត់ដល់តែរៀនសែលហ្នឹងឲ្យមានអតិជាតិនេះគ្រាន់តែស្ដាប់ដឹងអាណាអ្នកទិញហើយគ្រាន់តែប៉ុណ្្នឹងបងមើលសិនណាបងមានអីទៀតចាំបងរកខ្ញុំព្រោះគេដឹងថាអត់ទិញតែគេខ្លាចគេអត់សុជីវធម៌ដល់អញ្ចឹងគេប្រញាប់ទៅយកម៉ួយនោះព្រោះគេដឹងថាម៉ួយនោះមិនទិញឃើញអត់ទេត្រូវអត់ទេហើយដល់អញ្ចឹងក៏ប្រហែលថាមិនបានលក់អត់ដាច់ពីព្រោះសែលយើងវាខ្សោយគ្រាន់តែមើលមិនដឹងថាអាណាអ្នកទិញអាណាអ្នកអត់ទិញនោះពីព្រោះនឹងខ្ញុំរៀនចេះពី E1 គាត់នៅអូឡ িম ពិកខ្ញុំពីមុនខ្ញុំចូលចិត្តទៅទិញកណាត់ព្រោះឥឡូវមិនអាចទេកន្លែងគេកាត់កៅអៅគេមានកណាត់ព្រោះពីមុនអត់ស្ូវមានទេច្រើនតែទៅទិញហើយគេទទួលគាត់ត្រូវតែជើងពីព្រួយកាលណាគេទៅទិញកណាត់គេអត់មានដើមហ៎ឥឡូវកន្លែងកាត់កៅអៅគេមានដើមឬក៏កន្លែងខ្លះគេបោះឲ្យគេអត់តន់យកលុយពួកគាត់ខ្ញុំថាចុងលក់ដាច់ហ្នឹងឯងហ្នឹងអាទិត្យហ៎នៅដាច់ដាច់ស្អីព្រោះដាច់ស្អីមើលមនុស្សមកកោបដល់ទៅពេលគេចេញបាត់អាងាទឹកនឹងមកភិកច្រើនមានទិញទេអាមកទិញថ្ងៃច័ន្ទដល់សុកអានឹងមកដល់ទិញហ្មងពីព្រោះហេតុអីវាមិនដែរតនេមកដល់ពេលហ្នឹងទេព្រោះពេលគេធ្វើការហើយបើអាងាទឹកនេះដើរមកចេះតែលាត់របស់យើងមើលហ្នឹងខ្ជិលឆ្លោយហ្មងអឺគាត់និយាយត្រូវមែនអ្នកមកអាទឹកមកទិញទេវាច្រើនហ្នឹងខ្ញុំកាមកដល់ប្រគប់កិច្ចទេព្រោះមិនដឹងតែណាព្រោះពួកម៉ាក់ថាអត់តនេអើបើអត់ទេអញទៅអូឡ িম ពិកចេះដើរប្រឡាត់របស់គេលេងហ្នឹងបាទថ្ងៃណាគេបញ្ចោតព្រឹកបាទបាទពួកគេដឹងហ្មងគេដឹងតនណាអញ្ចឹងបានថាអ្នកដែលទៅទិញអីវ៉ាន់មែនតែនច័ន្ទដល់សុកតាហ៊ានទៅទៅច័ន្ទដល់សុកនឹងគេច្រើនទៅទិញហើយពីព្រោះគេមិនពេលទេចោទេតែគេឆ្លៀតតនណាអាឆ្លៀតនោះថាគេចាប់អត់បានចាប់បានគេពមៀនអាលួចមកខាងឆ្លៀតទៅទិញនោះអញ្ចឹងកាលណាយើងនេះសែលឲ្យដឹងថាសែលឲ្យមានវិជ្ជាគុណក្នុងខ្លួនឲ្យពេញបើអញ្ចឹងកុំល្អូលក់មិនដាច់ពីព្រោះវាអត់ចេះយល់ទេវានឹងមិនមែនខ្ញុំសំដៅលើពួកគាត់ទេណា
ទៅជិតថាហៅគេសូវាអូខេអញ្ចឹងលោកតាដែរគាត់មានស្អីនៅក្នុងខ្លួនបើអញ្ចឹងក៏អត់ដឹងឯងយល់ទេពីព្រោះកាលណាយើងបកកែអាហ្នឹងណាដូចខ្ញុំនិយាយអញ្ចឹងគាត់តែឃើញភៀវមកគេទៅអឺបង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 អញ្ជើញអីអញ្ចឹងណាគេដឹងដល់ level នេះបុគ្គលធម្មតាព្រោះហេតុអីគេមើលសកម្មភាពគេវាស់កាឡូមានទៀតភៀវដើរចូលមកគាត់ដើរហើយគាត់អត់រត់ទេអើបងអញ្ជើញអានេះ level supervisor មែនទេគាត់តែមើលដំណើរគេដឹងណាគាត់តែឃើញញៀមមករត់ទៅទទួលហ៎នេះ level បុគ្គលធម្មតាអញ្ចឹងហ៎ជាទូទៅចឹងអត់ទេបាទហើយបើគេដើរដែរតែដើររឿងលឿនតិចអាច level supervisor យល់ទេមើលមួយទៀតឃើញភៀវចូលអើបងភៀវចូល level manager គាត់តែសកម្មភាពគេទាំងណាធំជាងណាបាត់ហ្នឹងឃើញចឹងអត់ទេអាហ្នឹងមានន័យថាយើងចេះចិត្តសាស្ត្រអញ្ចឹងអាហ្នឹងអាសាស្ត្រកប់សកម្មភាពគេក្នុងខ្លួនទៅយូរទៅវាឲ្យយើងបកកែអាហ្នឹងដែរគាត់តែកលេសទៅទៅបីពាក់អាវឯកសណ្ឋានដូចគ្នាយើងនឹងណាធំជាងណាដែរពីមួយអតចរិតអញ្ចឹងយើងរៀបមនុស្សបានហើយតន់អូខេវិធីសាស្ត្រដោះស្រាយបញ្ហាយើងមកពីកលាស់យើងសម្រាកមែនទេដរត់អូខេទី1ព្រោះតែសាមណងយើងវាអត់សូវសបោព្រោះចង់បរៀនច្រើនពេកបើឲ្យអនុវត្តដឹងអត់អស់មកអូខេទី1កាលណាមានបញ្ហាកើតឡើងគេឲ្យយើងកំណត់អត្តសញ្ញាណរបស់វាមានន័យថាតើវាគឺជាបញ្ហាអីអូខេវាគឺជាបញ្ហាអ្វីឧទាហរណ៍ថាលក់អត់គ្រប់ target យើងលក់អត់គ្រប់ target ទេណាគេរឬគុលវាហេតុអីមិនលក់វាមិនគ្រប់ណែគេជីករឹសវាហ្មងទី1មានន័យថាការផ្សព្វផ្សាយរបស់យើងវាអត់ទលំទលាយឧទាហរណ៍វាអត់សូវមានគេស្គាល់អញ្ចឹងគេត្រេវាមកអស់ទី2អ្នកដែលលក់នឹងអត់ប្រកែកនិយាយសម្ាញ់អត់កែប្រូពួកយើងរងថ្ងៃទាំងអស់គ្នាចាញ់បោកសែលពីព្រោះសែលគេរៀបតន្តិឲ្យយើងចូលទេកុំឆ្ងល់ពេកគេធ្វើម៉េចដើម្បីតាក់ទាញឲ្យយើងទិញហ្នឹងមែនទេហើយមិនទិញហ៎អញដាក់ឡានគាត់ឆាច់ឃើញឡានថ្ងៃរៀបតន្តិឲ្យយើងទេរហូតចុងក្រោយឆាច់អត់ឡាននេះបានម៉ូតូអូបានម៉ូតូមួយតែទឹកនោមអែម3ឆ្នាំហើយដល់សារបានតោមួយហ្នឹងយកទៅគេរៀបតែកឲ្យយើងហើយហ្នឹងសែលរាល់ថ្ងៃហ្នឹងអ្នកដែលប្រកែកសែលគឺអ្នកប្រកែករៀបតែកកុំឆ្ងល់ពេកនិយាយឲ្យទលាអញ្ចឹងហ្មងមែនទេជឿទេមែនអត់បើយកលុយទៅទិញដីអត់មានឯកសារមិនឯកសារទេបងបើឲ្យដាក់ឈ្មោះបងប្អូនសេរីឲ្យអញ្ចឹងណាសំខាន់លុយចូលសិនហើយតែលុយគ្រប់អានេះអត់តាន់បានទេបងកាត់អត់កើតទេអានោះវិញគេអានោះអាតបងអត់ចាំបាច់មានស្អីមកសន្លឹកក៏តែងបានទេកុំឆ្ងល់ពេកមែនទេត្រូវទេខ្ញុំចូលទៅហាងទូសាក់មួយអូម៉ែអើយកំពូលអ្នកលក់មកសាហាវហ្មងទួយប៉ុកដូចជា8 plus ហើយវាមានបញ្ហាបន្តិចអញ្ចឹងណាគាត់រៀងអន់ចិត្តបន្តិចហើយដល់ចៃដន់វានៅតែមួយគ្រឿងនឹងទៀតដឹងអ្នកលក់គាត់ថាមិនទេយកប្រើសិនបងអាទឹកក្រោយមកថ្មីបើឲ្យយកមកដូរណោះអានឹងគេដូរចឹងបានដូរបានតាអូខេបើយកប្រើសិនទៅហើយអាទឹកក្រោយចាំបើយកមកដូរសំខាន់គេឲ្យអ្នកឯងដល់ទិញធូមវាក្បាច់ចឹងទៀតបាទ
ហើយខ្ញុំមិនដឹងបើខ្ញុំទៅតាមវគ្គហ្នឹងដល់ខ្ញុំទៅអាភិកទី2ដល់ខ្ញុំសួរថ្ងៃណាគេមកដូរប្រាប់ខ្ញុំផងព្រោះខ្ញុំមកតាមណាអាភិកទី2អញ្ចឹងគេហៅខ្ញុំអាចេះដឹងគេអីបើខ្ញុំទៅបានភិក1ហ្នឹងទៅភិក2រົບបិទទ្វារលែងឆ្កែគាត់ខ្ញុំនឹងតិចនឹងគេដល់ហ្នឹងជុំហើយលេងពេកលក់បានមែនបងគាត់នឹងតិចមែនហើយតិចហ្នឹងគេធ្វើម៉េចទេឥឡូវតសេក្នុងกระดาษដាក់ថាអាហ្នឹងវាប្រេះតែបន្តិចទេបងព្រោះខ្លាចបើយកទៅប្រេះធំជាងហ្នឹងអាហ្នឹងកាត់ខាតតាមហ្នឹងយើងមិនយល់ថាយុទ្ធធរដែរអត់ចង់មិនចង់គេទាញយើងតិចបាត់ហើយហ្នឹងដល់ស្អាតអ្នកតិចនឹងក្លៀនជ្រុលខ្ញុំប្រាប់តិញរបស់កុំលហន់ពេកពីព្រោះទូរស័ព្ទអានេះវាប្រាប់ថាកាន់តែយូរកាន់តែធ្លាក់ថ្លៃសម្ញបំផុតដល់តែពេលយើងវាអត់ចេះអានឹងយើងអត់មាន decision making technique បច្ចេកទេសឬក៏ technique ក្នុងការធ្វើការសម្រេចចិត្តណែលហន់តើណាលហន់តើណាខ្ញុំប្រាប់របស់ខ្លះនៅពេលដែលយើងដកខ្លួនណាទីបំផុតរបស់នឹងយើងឡើងតែញតាគិតត្រូវទៀតណាអញពេលនោះបើតែញចប់រយឃើញអត់ទេលហន់ទីបំផុតអស់សាំងមកទៀតដល់តែពេលមកចៃដនអីវាអត់មានអាសាទៀតទៅមកជើងទៀតហេតុអីបានអញ្ចឹងខ្ញុំអង្គុយគិតទី1គេរៀបអន្តៈយើងចូលពីព្រោះយើងពេញចិត្តអាពាកសម្ដីមួយហ្នឹងដែលគេថាអត់អីបងពេលមានអាស្អាតដូរឲ្យមិនថែមលុយជាប់បាត់ស្គីស៊ីយើងអាមកប្លោះគេដាក់អាមកប្លោះហ្នឹងទៅវាយស៊ីហ្មងដល់ឲ្យស៊ីមែនមែនទេមែនទេអញ្ចឹងដូចមនុស្សស្រីគាត់ស៊ីអីលើលោកនេះមានតែអូនហ្នឹងមិនអញ្ចឹងគេដឹងថាស៊ីអាណាអញ្ចឹងបានគេថាប្រុសមិនខូចស្រីមិនស្រឡាញ់អាហ្នឹងស្រីស្រីដល់ស្រឡះសាធុអាគេត្រឹមត្រូវជ្រៀងទៅអត់ជាតិដល់ពេលអាខូចវាដឹងថាជ្រៀងមិនមានជាតិដល់អញ្ចឹងស៊ីបានតែអាខូចដល់រួចបាយបាយកុំបន្ទោសពីព្រួយកណាគ្នាត្រង់គ្នាវាអត់ដឹងឃើញត្រង់មិនទៅអញ្ចឹងដល់ពេលអាខូចគេដឹងហ៎យល់ទេអញ្ចឹងសែលដែលខ្លាំងគឺសែលដែលបកកាយរៀបអន្តៈតែប៉ុណ្ណឹងឯងមែនទេខ្ញុំនិយាយទៅគាត់ត្រូវអត់បាទអូខេថាអតិជនស៊ីអីគេមើលរូបស្អាតហ្មងផេតរ៉ូស្អីស្អីហ្នឹងណាដល់សួរថាហ្នឹងស៊ីដល់អត់ទេបងតែ grade A យីអាឯងណាលូដល់ grade A នេះ grade A តានីបងស្បែកសុខចេះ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 តែបាទមែនទេតោះនេះគេរៀបអន្តៈទៅដល់ទៅទិញកបោបជួនកាលគ្រាន់តែពន់ហ្នឹងឃើញយើងបាក់សម្រាប់ចិត្តហ៎កបោបហ៎យល់ទេហើយចាំស្រីស្រីផងបងអាពន់ហ្នឹងលក់ដាច់អេអាប្រដាក់ហ្នឹងវាលក់ដាច់ហ៎យោបល់ខ្ញុំបើឲ្យទិញទាំងពីរបានដោះដូរកុំព្រើតដាលតដាលអឺវាដឹងតែយើងស៊ីដាក់ហ្នឹងហើយចាំហេចូលទិញទាំងពីរមែនអះចឹងយកទាំងពីរនិយាយត្រូវអាខ្ចប់ទាំងពីរទៅអាលាយអាលាយណាអាលាយតែប្តីហ្នឹងបាទប្តីអ្នករលុយចឹងទិញគ្មានមេតាទេទិញហើយអត់ទេចឹងយល់ទេហើយបានអាអ្នកបញ្ចោម៉ាច់ទេម្លងមួយថ្ងៃទៅកក់សក់មួយថ្ងៃកក់ឡើងខ្ទេចក្បាលព្រួយឲ្យតែទៅកក់មានដើមនិយាយរៀបរាប់អាប្តីខ្លួនឯងទុកសោកមួយយប់មួយយប់ដើរដល់ហើយអានោះកក់ឲ្យអូរៀបរាប់បើឲ្យកុំគិតច្រើនពេកចេះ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 ណាមានអីម្លងមួយថ្ងៃមកកក់ឲ្យអានោះបានលុយធីបរហូតពីព្រោះវាមិនដឹងតែធ្ងោប្រាប់អាណាឲ្យតែអ្នកឃើញចង់ទៅកក់សក់ទេព្រោះហេតុអីទៅពធូព្រោះមានកន្លែងពធូហ៎មែនអត់អញ្ចឹងនិយាយមកវិញអ្នកសែលគឺបកកែរឿងអានោះកែរឿងរៀបតិឲ្យគេចូលហ្នឹងអូខេត្រូវមែនទេ
ធ្វើសែលធ្វើអាណាមាត់រស់ទៅធ្វើអាមាត់រស់មាត់អត់រស់នឹងមិនអាចទៅធ្វើសែលទេងាប់បដ ாய் អាគេត្រូវទិញហើយមែនទេគ្រាន់តែគេថាចុះអានេះដូចយើងឆ្កោតតិចហ៎អេបោះនោះមានប៉ុណ្ណឹងបើឲ្យយកបានយកចូលបានអត់អាយអូយរូបអាសែលកំពូលបងអូហេតុអីគេថាគេជាសែលតែស្មោះត្រង់មកតិជនអាចឹងទៅទៅទៅតិចបាទបាទអឺជុំងាទៅអញ្ចឹងហើយសែលខ្លះចេញមកមួយអែមហ្មងចុះនេះដូចអត់ទៅណងឯអូនខ្ញុំថាអញ្ចឹងដែរអូជុំអាសែលដែលបរិសុទ្ធហ៎សែលដែលបរិសុទ្ធហ៎មែនទេមែនបាទបាទឲ្យតែស្មោះត្រង់ប្របាក់ក្នុងការធ្វើសែលយល់ទេតោះនេះប៉ុន្តែអត់ជួយយើងឲ្យរស់ស៊ីធំបាននេះនៅទីបំផុតមានតែសែលដែលស្មោះត្រង់នេះទើបអាចធ្វើឲ្យក្រុមហ៊ុនខ្លាយទៅជាអ្នកមានហេតុអីឧទាហរណ៍យើងគិតមកផ្លែតមិញយើងសុវ័យណាតែបើសែលមែនតែនណាមែនអញ្ចឹងនេះបើសិនជាខ្ញុំជាជាងលក់ទូរស័ព្ទដូចគាត់នោះខ្ញុំដឹងថាគាត់ឆ្លាញ់របស់យល់ទេពេលមានរបស់ស្អាតចាំខ្ញុំខលតែបងអានឹងបាក់យកឲ្យបងទូងស៊ីជំរៅណាស់បើបាយយកទៅទីនេះបើអត់ចិត្តយកបាយលក់កុំរបស់ស្អាតខ្ញុំទេបងអានឹងបានជាប់មករហូតហ្មងអានឹងខ្លាំងជាងឲ្យតែមិនល្អអត់លក់ឲ្យភៀវហ្មងយល់ទេបើអ្នកមានគោលការណ៍នឹងបានលក់ខ្លាំងខ្ញុំគាត់ថាប្រាប់តោះនេះឧទាហរណ៍ថាចុះមកអូនអានេះដូចរឿងឆ្កូតមែនទៅយកបានយកយកបានអត់ទេឆ្កូតពឹបឥឡូវម៉េចបងឥឡូវបងប្រញាប់អត់ព្រោះរបស់នេះវាមានតែមួយឡើងចេះបើបងប្រញាប់ចង់ទៅកាប់ព្រើហើយបើប៉ុណ្ណឹងទទួលយកបានអាចដាក់សោមទៅមើលអត់ឃើញណាបងកាត់ជូន20ដុល្លារមិនតិចនឹងកាត់ជូន20ដុល្លារឧបករណ៍របស់ហ្នឹងវា second hand វានៅលើមាត់យើងបើរបស់ថ្មីយើងយកពីក្រុមហ៊ុនមកវិញបានតែរបស់ហ្នឹងវា second hand មិនតិចនឹងដោយសារទូរស័ព្ទគាត់7800កាត់20ដុល្លារវាសមរម្យហើយមិនមែនទូរស័ព្ទ50រៀលកាត់ជូនបង20ដុល្លារមែនទេតែដល់ប៉ុណ្ណឹងណាយើងគឺជា sale មួយដែលខ្លាំងមកមែនអត់ទេដូចគាត់បើកសាលារៀនជុងកាខោអីបន្តិចជុងកា free សភៅឲ្យគេមកក្បាលឧទាហរណ៍មែនទេអានឹងគឺជាអ្នកលក់ដែលស្មោះត្រង់លក់អញ្ចឹងបានយូរអង្វែងអាលក់ដូចខ្ញុំនិយាយមិញបានតែល្អមើលតែអត់ល្អស៊ីទេបើលក់ល្អស៊ីពិតប្រាកដគឺលក់ដែលស្មោះត្រង់បានវាល្អស៊ីនេះខ្ញុំនិយាយចឹងមកសំបីតាកាអាវដូចគាត់ស្រឡាញ់ចឹងប៉ុន្តែគេលក់ឲ្យទេចុះចុះមិនបានលក់ឲ្យវាធ្លុះបន្តិចនេះបងមើលអត់ឃើញតែឥឡូវអត់អីបងកក់ក៏បានដែរតែកុំយកអានឹងព្រោះវាធ្លុះបន្តិចតែញ៉េះជឿជឿតែញ៉េះជឿកក់ឲ្យគេពីព្រោះគិតថាអាសំណាងអាចេះគេប្រាប់បាទមិនមើលអត់ឃើញបាត់ចង់មិនចង់ចិត្តយើងគេយកទៅបាត់បេះដូងយើងគេក្តាប់ជាប់បាត់សែលលក់ប៉ិតប្រកបគឺត្រូវយកបេះដូងអតិថិជនឲ្យបានខ្ញុំគាត់ប្រាប់ចូលភុជនិកឋានគាត់គេដឹងថាយើងចូលចិត្តហូបសាច់គោតែគាត់ប្រាប់ថាថ្ងៃនឹងសាច់គោល្អ
បាច់ដូរអីផ្សេងបានទេឃើញល្អហើយមែនអត់ទេហាងនឹងមកអត់ដាច់ចេះខូចអញ្ចឹងសូមជម្រាបថាបើសែលប៉ិតប្រកបបង្រៀនកូនចៅកុំឲ្យដើម្បីតែលុបដាច់មិនស្មោះត្រង់តោះដូចនៅខាង Micro Finance ក្រោយដឹងតែគាត់អសមត្ថភាពហើយកុំឲ្យគាត់ខ្ចីកុំចង់ដើម្បីអញ្ចឹងណាទីបំផុតមានអារូបភាពមួយតរឹបអស់គេនោះគេខ្លាចយើងណាស់ហើយបុគ្គលិកយើងក៏អត់ដាច់ចិត្តដែរប៉ុន្តែធ្វើម៉េច policy របស់ក្រុមហ៊ុនដាក់អត់មានដាក់រឹបអស់ហ្នឹងមកយល់ទេដល់យូរទៅបុគ្គលិកយើងបាក់រោមានតែភាពស្មោះត្រង់ទេដែលធ្វើឲ្យ sale យើងស្រួលលក់ហើយមានតែភាពស្មោះត្រង់ទេដែលអាចយកអតិថិជនបានខ្ញុំឃើញអានឹងខ្ញុំរៀនចេះពីសាកូរ៉ាស្គាល់សាកូរ៉ាលក់អីវ៉ាន់ទៅជួបរបស់ជប៉ុនណាខ្ញុំទិញកែវកាហ្វេខ្ញុំឃើញស្អាតខ្ញុំចេះពីគាត់ឲ្យមកក្បាច់គាត់អត់លក់អីព្រោះហេតុអីវាបែកងាត់តិចតែខ្ញុំមើលអត់ឃើញណាដូចជាបែកគូទេមិនមែនបែកងាត់ទេអាគូវាបែកតិចហើយគាត់ថាអត់លក់ដូចមកចុំហេអត់អីខ្ញុំនៅយកបើបងយកខ្ញុំជូនចុំសាកូរ៉ាជូនកែវនឹងខ្ញុំមួយវាបែកបន្តិចណាតែគាត់ជូនខ្ញុំតែកែមិនបើតិញហើយជា2ដុល្លារទេព្រោះនៅកន្លែងហ្នឹងគឺគាត់ថាអញ្ចឹងហ្មងដល់រួចលាអៀខ្លួនតិញឲ្យអីផ្សេងដើម្បីមកថាអត់តិញយកកែវនឹងទេហ្នឹងតែគាត់ជូនខ្ញុំមែនណាខ្ញុំថាជុំសែលដល់កំពូលអាហ្នឹងបានចេះសែលជុំកែអត់ចេះសែលទេខ្ញុំខ្លាចបំផុតពេលដែលខ្ញុំទៅអារបៀបទេសចរទៅតិញឲ្យវ៉ាន់គេតែមិនមែនទៅចិត្តចង់តិញទេតាមពិតទៅទេសចរណាខ្ញុំខ្លាចបំផុតជុំអ្នកលក់គីឡូធ្ងន់ញុំខ្លាចហ្មងចូលទៅខ្ញុំឃើញនឹងអាវស្អាតចេះចេះណាប្រាប់អូអាឌីឯងសសពាក់ហ្នឹងក៏ត្រូវដែរអស់ពេលអញ្ចឹងតែយកអាផ្សេងទៀតគេអត់ទេអត់ទេថាមើលទៅអ៊ីមិនគិតលុយណាទីបំផុតយើងនេះគេយកបេះដូងទៅបាត់ចង់ក្រោយទិញអីទិញអាវយឺតកងាណាស្គយព្រោះអីវាថោកអស់តែ2រៀលចង់អញ្ចឹងត្រូវតែជួយទិញមួយហ្នឹងបើរើចង់ខ្ទេចតោគេហើយហើយអាយើងប្រហែលថាអត់ទេអត់ទេអត់ទេថាមើលទៅអ៊ីមិនតែគិតលុយស្អីជាប់បណ្ដោយតែអញ្ចឹងគឺយើងជាប់មែនទេបងជាប់ហ៎ចង់អញ្ចឹងទិញរបស់ដែលធូរថ្លៃមួយហ៎មែនទេគ្រាន់ណាស់ដែរមែនទេទីបំផុតអ្នកលក់ទុកអារម្មណ៍ល្អឲ្យយើងអត់អីមកបងអត់ទិញក៏អត់អីព្រោះសំខាន់អានេះទូនទីរបស់ខ្ញុំលុយរបស់បងហើយអវ៉ាន់របស់ខ្ញុំព្រោះបងអត់មានយកអវ៉ាន់ខ្ញុំទៅខ្ញុំយកលុយបងបាត់ហើយក្នុងនាមជាអ្នកលក់បើឡាយតែធុញបងចប់ហ៎ជួនោះជ្រៀងឯងនេះមកហាបកាយជ្រៀងមកដល់តរៀនមកហូបឯណាយើងត្រូវការសែលរបៀបហ្នឹងសែលប៉ិតប្រកបមែនលក់ទេណាសែលប៉ិតប្រកបគឺជាសែលដែលចេះដោះស្រាយបញ្ហាអតិជនសែលប៉ិតប្រកបតោះនេះអញ្ចឹងនេះចង់បរៀនសែលទៀតហ្នឹងចាប់ដើមយល់បដាបដាអញ្ចឹងវាជួយយើងអូខេតែបរៀនគេឲ្យបរៀនតែធនធាននួយតែបាយឆ្វេងគេកាត់លុយអញ្ចឹងទីមួយកំណត់ឲ្យដឹងតែបញ្ហារបស់យើងស្អីហើយយើងទៅរកឬគល់វារកឬគល់ហើយបាទនេះរកដំណោះស្រាយមានន័យថាចឹងយើងធ្វើម៉េចយល់ទេចឹងយើងធ្វើម៉េចកាលណាយើងរកបញ្ហានឹងឃើញហើយដឹងថាវាមកពីអីហើយចឹងយើងថាត្រូវធ្វើម៉េចឧទាហរណ៍លេងបងប្អូនលេងឈប់ម្ដង2ឆ្នាំហើយយើងទៅដាក់នៅ department 6ថ្ងៃក្រោយដឹងមួយជីវិតអញដាក់ទេពីព្រោះថាឈប់ទាំង2មែនទេចឹងថ្ងៃក្រោយមកបើមួយគណនីមួយទៀតនោះទៅរដ្ឋបាលទៅអីបាត់ពីព្រោះបើឈប់មួយផ្នែកអស់តែមួយទេតែបើដាក់មួយគ្នាអស់ពីរបណ្ដោយហើយគណនីផ្នែកមាន2នាក់ហ្នឹងយើងរើសតែ2ហើយដាក់បងប្អូនហ្នឹងអឺបាយបាយអាហ្នឹងគេថាយើងដឹងអំពីឫសគល់ដែរស្អីបងប្អូនបកកើតអញ្ចឹងអត់អាចដាក់ជាមួយគ្នាបានអញ្ច
ឹងបានត្រូវធ្វើម៉េចមានន័យថាបំបែកអូខេអញ្ចឹងកាលណាយើងដឹងថាត្រូវធ្វើម៉េចអ្នកណាមកទទួលខុសត្រូវបើមានពេលខ្លះការងារខ្លះបញ្ហាខ្លះធ្លាក់ក្រុមអ្នកដោះស្រាយទេណាហើយយើងលេងមកដោះស្រាយដែរអូដល់មកប្រាប់យើងមេមេអានោះតយោនោះវាបែកអីឆុងហើយដាក់មើលនាងមកបានសិត CEO ហើយគេមករៀបការអាតយោនោះបែកបញ្ហានឹងបោះអ្នកណាពីព្រោះអ្នកខ្លះញ៉េជាពិសេសបុគ្គលខ្លះបរិសុទ្ធជួនកាលច្រើនតែសន្តិសុខអីចឹងឃើញអីក៏ចេះរៀបការឲ្យយើងណាតែទីពិតអារបស់ខ្លះមានទៅរៀបការយើងណាប៉ុន្តែចង់ចង់អរគុណគាត់ណាពីព្រោះគាត់មានថាគាត់ឆោតក៏បានតែគាត់បរិសុទ្ធបើយើងកុំនិយាយក្នុងផ្លូវអាក្រក់គាត់បរិសុទ្ធតែឃើញអីទីក៏គាត់ចង់ប្រាប់យើងដែរយល់ទេតែគាត់យើងដឹងថាបញ្ហាហ្នឹងបន្ទាប់មកយើងឲ្យអ្នកណាទៅដោះស្រាយតែយើងនៅតែអរគុណគាត់តោះនេះមេមេអាណាគេបាញ់នោមជាងឆ្អេះចង្អោះប្រាប់ឡើងសា CEO គាត់គេបាញ់នោមឆ្អេះនោះយល់ទេអញ្ចឹងមានន័យថាយើងត្រូវកំណត់ថាបញ្ហាអីខ្លះដោះស្រាយនៅជាន់ក្រោមបញ្ហាអីខ្លះដោះស្រាយនៅជាន់កណ្ដាលបញ្ហាអីខ្លះដោះស្រាយនៅជាន់លើត្រូវតែដឹងអាហ្នឹងបើអត់ជួនកាយកបញ្ហាក្រោមយកមកដោះជួនកាយកបញ្ហាអ្នកកណ្ដាលយកមកដោះឧទាហរណ៍ថាគេសុំច្បាប់មានអីយើងមកពាក់ព័ន្ធលុះត្រាតែអាមេនេះសុំច្បាប់មិនយើងពាក់ព័ន្ធបើកូនចៅសុំច្បាប់អញ្ចឹងមានអីត្រូវបញ្ហារបស់យើងបញ្ហាកណ្ដាលត្រូវតែដោះត្រូវអត់តែបើអាមេកណ្ដាលហ្នឹងអ្នកសុំច្បាប់ខ្លួនឯងញឹកអាហ្នឹងមិនជាបញ្ហារបស់យើងត្រូវតែដោះដោះអត់មួយថ្ងៃនោះរុញឡើងមកសួរតែយើងមេឥឡូវគិតមិញគេសុំ3ថ្ងៃទៀតចុះហើយថ្ងៃយើងមកចាំតែឆ្លងយោបល់ជាមួយតែកូនចៅតែរឿងហ្នឹងណាវាមិនមែនជារឿងរបស់យើងស្រាប់តន់ឥឡូវដូចថាបងបើកសាលាមែនទេឧទាហរណ៍ថាក្មេងៗអាចអាណាព្យាបាលគេកំ pl ែនទៅដល់បាត់បិចទៅដល់បាត់សភៅចេះតែទេហើយគេទិញរហូតហើយដល់ហើយយើងមិនមកដោះស្រាយបញ្ហាហ្នឹងអ្នកកដាលមិនដោះស្រាយទៅមើលអាម៉េចមិនវាបាត់គេត្រូវរកដំណោះស្រាយត្រូវធ្វើម៉េចហើយអ្នកណាអ្នកទៅធ្វើបើអញ្ចឹងឯងថ្ងៃគេសុខចុះមិនឯងលឺគេថាបាត់អីទៀតហើយដល់ហូចយើងនឹងទៅជួយគិតចាកដាលមកគិតទេបើមានមេដល់ល្អជួយគិតហ៎ដោះរួចអូមេឯងប្រកែមែនមកប្រកែគិតអញ្ចឹងគិតរហូតទៅមកធ្វើអីទេជួយតែគិតទៅអូខេអញ្ចឹងឲ្យដឹងថាបញ្ហានេះ level នៅត្រឹមណាតោះណានៃការ take action ពេលដែលនិយាយហេអត់ធ្វើស្មើនឹងអត់និយាយរោបានផែនការដល់ល្អរោបានវិធីសាស្ត្រដល់ល្អតែអត់យកវាទៅធ្វើយកមកទៅអីអញ្ចឹងគេថាអី take action នៅពេលណានៅពេលណាឧទាហរណ៍ដោយសារតែយើងគ្រប់គ្រងអត់តឹងធ្វើឲ្យបុគ្គលិកម្នាក់រៀនតាមបុគ្គលិកអ្នកអារឿងមកយឺត take action វាមើលអញ្ចឹង take action ទៅប្រាប់ថាចាប់ពីខែទី12ថ្ងៃទី1ចូលជាធរមានអ្នកដែលយឺតត្រូវតែណែនាំណែនាំមិនកែប្រែត្រូវតែព្រមានថ្ងៃខែដែលគេ take action គេត្រូវដាក់ច្បាស់នៅពេលណាបន្ទាប់មកគេ evaluate វាឡើងវិញបន្ទាប់ពេលដែលយើងដាក់អញ្ចឹងប្រសិទ្ធភាពវាមានអត់បើអត់ឡើងវិញទៀតមកជុំទៀតអូខេអត់ដើរមកជុំទៀតតន់ណាអញ្ចឹងចាំវិធីសាស្ត្រដោះស្រាយបញ្ហាវាមាន6ជុំហ្នឹងមានន័យថាទី1ត្រូវឲ្យទៅស្គាល់អំពីបញ្ហាហ្នឹងថាវាជាបញ្ហាអីបន្ទាប់មកហេតុអីបានវាកើតរឿងហ្នឹងឡើងបន្ទាប់មកហេតុអីបានជា
អឺបន្តមកយើងរត់ដំណោះស្រាយថាត្រូវធ្វើម៉េចហើយអ្នកណាអ្នកត្រូវធ្វើហើយនៅពេលណាហើយវាម្ល៉េះឡើងវិញនៅពេលណាអានេះខ្ញុំអត់តន់បញ្យល់ឲ្យអស់ដោយសារតិចទៀតយើងរៀបការងារមួយយើងសាក់ធ្វើជាមួយគ្នាធ្វើជាក្រុមអូខេអញ្ចឹងខ្ញុំអត់ចាំបាច់បញ្យល់អស់ឯងសាក់លបងខ្លួនឯងទី1កាលណាមានបញ្ហាកើតឡើងគេឲ្យយើងកំណត់អត្តសញ្ញាណគ្រាន់តែថាអានឹងវាពិបាកត្រង់យើងអត់មានអីយកទៅតម្កល់មានតែ business plan យកទៅតម្កល់គេសិក្សាច្រើនណាហើយភាគច្រើនគេយកអត្រាការប្រាក់ខ្ពស់ហ្នឹងណាអូខេប៉ុណ្្នឹងវាទៀមទាអញ្ចឹងអញ្ចឹងដែលយើងនិយាយទៅនិយាយមកយើងខ្លាចបំផុតគឺរឹសបុគ្គលិកបំណុលចូលហើយនៅក្នុង management ហ៎បងបុគ្គលិក grade A គេមានយ៉ាងច្រើន 20% ឯងច្រើនផុត 20% ឯងយើងអត់លទ្ធភាពជួលចាក់ស្ដែងហើយតែមានច្រើនពេកចេះជាងយើងយើងក៏ពិបាកក្តោបដែរចាំទៀតជាទូទៅมันអាចលើសពីនោះកន្លែងខ្លះគេឲ្យតែ 5-10% ផងអញ្ចឹងអាបុគ្គលិកនៅកណ្ដាលនេះគេអាចវាយដល់ 50%-60% បាននៅកណ្ដាលនឹងខ្លាំងពីព្រួយក្បាលម៉ាស៊ីនយើងយកច្រើនមិនកើតបាទម៉ាស៊ីនច្រើនពេកក៏ងាប់ដែរមានណាធ្វើចឹងបានគេមានរូបភាពមួយនៅក្នុង Facebook លេងកម្មករធ្វើតែ2-3នាក់នៅនេះ CEO CFO ហើយប្រជុំនេះហើយតែនឹក2នាក់ធ្វើការហើយមកវងឈរមើលគេជីកដីក្បាលម៉ាស៊ីនវាធំពេកតន់ហើយសួរថាបុគ្គលិកដែលនៅជាន់ក្រោមក៏ជាអត់ផុតទេពីព្រោះមានការងារខ្លះការងារសម្រាប់តែមនុស្សធុញជួនកាលនៅក្នុង grade B ក៏ទទួលយកអត់បានអាការងារដែលទៅធុញពេកតែចំចង់មានតែ grade C នឹងមកធ្វើអាការងារដែលសាំនឹងបានក៏មានដែរអូខេអញ្ចឹងបានមានកន្លែងខ្លះនៅក្នុង grade ហ្នឹងគេអត់ខ្លាចក្នុងការ turn over ទេអូខេតែបើ grade A និង grade B អាហ្នឹងអត់បានទេតោះនេះបងអញ្ចឹងកាលណានៅក្នុង C turn over ដែរតែវារៀងអាចអនុគ្រូបានច្រើនជាង B ហើយ C អូខេពីព្រោះការងារខ្លះចេញចូលចេញចូលតែយើងអត់ប៉ះពាល់ខ្លាំងទេណាយើងប៉ះពាល់ខ្លាំងទេឲ្យតែគាត់នៅក្នុងអា grade C អត់ប៉ះពាល់ខ្លាំងទេពីព្រោះដល់ការងារ copy ឯកសារការងារណាដែលសាមញ្ញមនុស្ស talent មនុស្ស challenge ទៅធ្វើការងារនឹងមិនកើតអ្នកខ្លះធ្វើ research ថ្ងៃថ្ងៃទូសាប់បងចេះបងចុះមនុស្ស talent ធ្វើអានឹងអត់កើតចឹងវាត្រូវមានហាភិរយវាចង់និយាយចឹងណាចឹងការងារខ្លះគេបិទភ្នែកមកឈាមបើកភ្នែកមកឈាមសំខាន់កុំឲ្យគាត់ឲ្យលួយពេករឿងតែប៉ុណ្្នឹងឯងអូខេហើយបើយើងចង់រើឲ្យស្អាតមកអត់មានអត់មានទេហើយកុំសង្ឃឹមអត់មាននេះអូខេខ្លះចង់ភៅដែលធ្វើម្ហូបឆ្ងាញ់គេបានអាថ្លៃម្ហូបដែរបាត់ទៅបានជូរមែនអត់មានពេលខ្លះកុំធ្វើឆ្លាតកន្លែងហ្នឹងខ្ញុំអត់ចូលចិត្តធ្វើឆ្លាតទេហេតុអីសំខាន់យើងមែកទៅតម្លៃម្ហូបប៉ុណ្្នឹងគឺ10ដុល្លារគាត់ទិញសល់រឿងរបស់គាត់ពីព្រោះខ្ញុំមែកទៅ10ដុល្លារយល់ទេដល់ទៅពេលយើងចេះពេកគាត់តាមពិតគាត់ទិញអស់តែ 35,000 ទេមួយថ្ងៃសល់ 5,000 ដល់មានអីយើងចេះដោះកតុយពេកប្រជុំគាត់ចោលដាក់ចុងភៅមួយដែលស្មោះត្រង់មានអីអា10រៀលហូបអត់ក្រាន់វិញពីព្រោះហេតុអីឲ្យតែគេបញ្ចុះអូថ្ងៃហ្នឹងគេអាងស្អាតហើយណាចេះមានតថ្លៃគេទេអមកឡោគេថា20,000ណាព្រោះឯងជួដល់ហួយហូបមានតែហូបក្រាន់នេះហើយសួរកឹបកេងអត់កឹបកេងតែហូបអត់ក្រាន់ដល់តែពេលអ្នកដែលកឹបកេងគេចេះតដល់ម៉េចសោះលុយ